មុនចូលប្រធានបទមានការសួរលើកឡើងបន្តិចថាមានអ្នកយកមេរៀនព្រះទៅបកស្រាយមិនត្រូវតាមគោលទេគោលការណ៍នៃពុទ្ធសាសនាដែលទទួលស្គាល់គ្រប់ប្រទេសគឺការយកមេរៀនព្រះជាគោលដើម្បីឲ្យញោមបានដឹងអំពីមូលហេតុថាហេតុអីបានជាគេយកមេរៀនព្រះជាគោលអញ្ចឹងយកបត្រៃបិដកជាគោលអញ្ចឹងយើងសើឬថយក្រោយបន្តិចសម័យព្រះពុទ្ធព្រះអង្គគង់នៅព្រះអង្គសំដែងធម៌ផ្ទាល់មាត់ណាផ្ទាល់មាត់ថាថាមុខបាថៈត្រាស់ដឹងហើយក៏មុនសំដែងធម៌ទៅ45ឆ្នាំមនុស្សខ្លះអាចលើកជាសំណួរសួរថាហេតុអីបានព្រះអង្គមិនទៅសេអ្នកខ្លះនិយាយថាព្រះពុទ្ធមិនទៅសេណាវាឆោតពេកបើសួរបែបហ្នឹងព្រះពុទ្ធមានតែព្រះអង្គឯងហើយការត្រាស់ដឹងហ្នឹងមិនមែនជាមេរៀនដែលរៀនតពីគេផងមនុស្សនៅក្នុងសម័យនោះសោតពុំទាន់កំណត់ភាសាដែលជាភាសាផ្លូវការប្រចាំទេគេមានតែភាសាប្រចាំតំបន់គេតែមិនមានភាសារួមមួយដែលព្រះពុទ្ធអាចយកមកប្រើបានទេដូច្នេះប្រសិនបើចំណាយពេលក្នុងការសរសេរបង្រៀនចំណាយពេលទៅក្នុងការកត់ត្រានោះវាខាតពេលវេលាទៅវិញម្យ៉ាងវាអត់ច្បាស់លាស់ដូចការសម្ដែងផ្ទាល់ពីព្រះអង្គទេដូច្នេះព្រះសម្ពុទ្ធអត់ចាំបាច់ត្រូវចំណាយពេលទៅសរសេរស្អីទេព្រះអង្គជាព្រះអរហន្តមានសមត្ថភាពខ្ពស់ហើយនៅក្នុងសម័យនោះគឺសុទ្ធតែជាមនុស្សមានសមត្ថភាពខ្ពស់ដូច្នេះគេអាចស្ដាប់ម្ដងចាំបានមួយជីវិតដូចជាព្រះថេរៈដែលជាចំណិតរបស់ព្រះអង្គចឹងសុទ្ធតែអ្នកសំបារមីមកច្រើនជាមូលហេតុដែលព្រះសម្ពុទ្ធសម្ដែងធម៌45ឆ្នាំដោយផ្ទាល់មាត់គេហៅមុខបាថៈបើយើងនិយាយភាសាលើកតម្កើងថាសម្ដែងធម៌ដោយប្រអប់ប្រអប់ហ្នឹងគឺមាត់តែដោយសារមេរៀនរបស់ព្រះសម្ពុទ្ធហ្នឹងវាមានរយៈមានជ្រៅហើយវាទៅជារយៈនឹងជ្រៅបានអាស្រ័យទៅលើបុគ្គលអ្នកស្ដាប់ហ្នឹងជួនកាលមេរៀនហ្នឹងមិនជ្រៅទេប៉ុន្តែពេលយើងវាលងងពេកវាទៅជ្រៅបាត់ទៅមេរៀនដែលយើងយល់ថាជ្រៅហ្នឹងដល់ពេលទៅសម្រាប់អ្នកដតីវាទៅជារយៈកំផែលវិញវាអញ្ចឹងណាមេរៀនរបស់ប្រពុតនោះមានរយៈមានជ្រៅផងអ្នកស្ដាប់នេះមានកម្រិតប្រាជ្ញាទាបពោះផងដូច្នេះអភិបរិយៈជ្រៅនោះក៏កើតឡើងលំដាប់លំដោយពោះទាបក៏បង្កើតឡើងដោយសារថាមេរៀនរបស់ប្រសាមពុតនោះមានកលែងជ្រៅដែលมันអាចมันគួរដល់បុគ្គលពួកខ្លះបានដូច្នេះដើម្បីអនុគ្រោះដល់សត្វទូទៅដើម្បីរសារខ្លឹមសារដើមរបស់ព្រះអង្គឲ្យបានគង់ផងដើម្បីកុំឲ្យបាត់បង់ន័យទើបព្រះរហន្តដែលជាសាវកនឹងនាំគ្នាធ្វើការបញ្យលតែគេឲ្យឈ្មោះថាអដ្ឋកថាខ្ញុំដែរលើពាក្យនឹងខ្លះទេណាអដ្ឋកថាលោកចៅអង្គណាដៃទៅនេះទៅសេញោមមើលតិចពាក្យថាអដ្ឋកថាកណាខ្ញុំស្ដាប់ឲ្យតន់ខ្ញុំដោយសារថាខ្លាចមិនមានអ្នកយល់កលែងដែលវិស៊ីជ្រៅខ្លាចអត្តន័យដើមដែលប្រពុតត្រូវការសម្ដែងនឹងវាបាត់ហើយខ្លាចពួកយើងកើតក្រោយនឹងវាគ្មានណាបញ្យលជួបអស់ពីព្រះអង្គទៅហើយបើព្រះរហន្តទាំងឡាយដូចគ្នាលោកមិនបញ្យលទៅឲ្យណាបញ្យលឲ្យវត្ថុជនទៅបញ្យលកើតទេទុកចិត្តបានទេវត្ថុជនមិនអាចពលត្រូវសភាវៈដូចជានិព្វានបានទេអារម្មណ៍នៃអរិយបុគ្គលអញ្ចឹងត្រូវការបញ្យលពីអារម្មណ៍នៃអ្នកពលត្រូវនិព្វានហ្នឹងបញ្យលថាម៉េចបើវត្ថុជននោះអញ្ចឹងណាអារម្មណ៍របស់សោតាយើងបញ្យលមិនទៅការពលត្រូវរបស់សកតិបញ្យលថាម៉េចការពលត្រូវរបស់ណាគាបញ្យលថាម៉េចការពលត្រូវរបស់ព្រះរហន្តទាំងឡាយសភាវៈរបស់ព្រះពុទ្ធចិត្តវិញ្ញាណរបស់ព្រះពុទ្ធបញ្យលថាម៉េចទៅបុត្រជនហ្នឹងណាដេករនឹកមិនក៏បញ្យលត្រូវដែរ
ដូច្នេះទើបវាធ្លាក់ជាភារៈរបស់ព្រះរហន្តដូចគ្នាទើបច្បាស់លាស់លោកកពលត្រូវដូចគ្នាលោកបញ្ចុលបានដូច្នេះក៏បានកើតឡើងនៅកម្ពីអធកថាអធកថាដំបូងដៃនោះក៏គ្មានទៅសេះដូចគ្នាខ្ញុំបើពុទ្ធិកាព្រះមិនទៅសេះអធកថាក៏អត់សេះដែរគូថោដោយភាសារិទ្ធបុត្រហ្នឹងពេលពុទ្ធបញ្ចុលនារាមួយទៅកន្លែងណាដែលមានមន្ទិលសង្ស័យទៅសួរភាសារិទ្ធបុត្រអសារិទ្ធបុត្របញ្ចុលចេះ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 អ្នកនឹងត្រឡប់យកពាក្យភាសារិទ្ធបុត្របញ្ញុលមកបញ្ជាក់ព្រះអង្គភាសាទៀតហើយព្រះអង្គបានធានាអាងថាសារិទ្ធបុត្រនឹងសំដែងយ៉ាងណាសារិទ្ធបុត្រជាកូនតថាគតសំដែងយ៉ាងណាបើតថាគតសំដែងក៏យ៉ាងនេះធានាយ៉ាងទៀតដោយសារព្រះអង្គដឹងច្បាស់ថាភាសារិទ្ធបុត្រនឹងយ៉ាងណាជួនកាលទៅសួរប្រធេរពនាមឧបាល័យឈ្មោះលោកណាប្រធេរពនាមមហាកច្ឆាយនៈប្រធេរពនាមបុត្តមន្តានៃបុត្រប្រធេរពនាមអនុរុទ្ធបតិរៈបណ្ឌិតមុខលាននេះចាំមកមានច្រើនទៀតអញ្ចឹងពាក្យបញ្យលរបស់ពួកលោកហ្នឹងមានតាំងពីយូរដល់ពេលក្រោយក្រោយមកទៀតពាក្យថាក្រោយក្រោយមកទៀតហ្នឹងគឺពុទ្ធបរិណិព្វានណាពុទ្ធបរិណិព្វានទៅព្រះរហន្តដែលនៅក្នុងចំនួនហ្នឹងមានព្រះអានន្ទជាដើមហ្នឹងមានព្រះអានន្ទជាតំណាងមានព្រះឧបាល័យហើយនិងព្រះមហាកស្សបៈ3អង្គធំធំហើយនិងព្រះរហន្តចំនួន500អង្គដល់ពេលនោះខាត់យកតែ500អង្គឯងរាប់ពាន់រាប់ម៉ឺនរាប់សែននោះទុកម្ដងយកតែ500ទេដល់ចំណិតចំណិតនោះយកមកធ្វើការសង្គីជនីពាក្យថាសង្គីជនីមានន័យថាគេប្រមូលយកពុទ្ធដីកាទាំងអស់យកមករៀបជាលំដាប់លំដោយមិនមែនមកកែខៃមកអង្គុយទៅសេតាមអ្នកឃើញទេមិនមែនគ្រាន់តែយើងសំអាងថាអូដឹងតែពីថ្ងៃណាផងណាអង្គុយទៅសេព្រះរហន្តទាំងឡាយលោកមិនធ្វើអញ្ចឹងទេលោកក្រានប្រមូលវាមករៀបរៀងជានិកាយចាត់ឲ្យជាថ្នាក់វិន័យថ្នាក់សិលចាត់ឲ្យជាថ្នាក់ប្រសូតចាត់ឲ្យថ្នាក់ជាអភិធម្មរៀបមុខធម៌ណាដែលវាត្រូវគ្នាហើយវានៅជាមួយគ្នាអញ្ចឹងណាដោយអភិធម្មបែបអភិធម្មទៅប្រសូតបែបប្រសូតទៅវិន័យបែបវិន័យមកហើយសម្រាប់លើកដំកើងទទួលស្គាល់ដោយព្រះរាជាក្នុងនគរទាំងអស់មន្ត្រីរាជការពុទ្ធសាសនិកជុំទើទាំងអស់ថានេះជាគ្រូតទៅតាមបណ្ដាំរបស់ព្រះពុទ្ធព្រះអង្គរៀបរៀងពីព្រះអង្គផ្ដាំថាអស់ពីតថាគ្រុឌទៅគុំសំពល់ថាអត់គ្រូហ្នឹងក៏គ្រូដែរព្រោះគ្រូគឺស្អីដែលដើរមកទួបញ្យលនេះព្រះអង្គគង់នៅព្រះអង្គនៅបញ្យលឥឡូវបើព្រះអង្គប្រេតនពៀនទៅដូចម៉ាស៊ីនហ្នឹងលែងឆេះអញ្ចឹងប៉ុន្តែយើងយកអីមកប្រឆេះបានទៀតតារូបមន្តនៅដដែលហ្នឹងវាចេះអញ្ចឹងបានទុកកម្ពីហ្នឹងជាគ្រូទៅក្រោយក្រោយមកទៀតដឹងឆ្នាំមកទៀត2 300មកទៀតមានរឿងមានរាវទៅសង្គីនេះមិនសារទៀតមានរឿងមានរាវសង្គីនេះមិនសារទៀតខាងក្រោយក្រោយមកព្រះរហន្តទាំងឡាយមាន700អង្គជាដើមហ្នឹងលោករៀនសូត្រតាមនោះដោយលោកបានធ្វើអធិកថាបន្ថែមបញ្យលបន្ថែមទៀតមកដល់ពេលសប្ដថ្ងៃនេះបត្រៃមេដកមួយបែបអធិកថាមួយបែបដែលអាត្មាតែងពោរឿយរឿយថាបើយើងនិយាយថាតើមានរៀនបោះព្រះហ្នឹងមានអ្នកបំភ្លឺទេថាមានមានរៀនបោះព្រះហ្នឹងត្រូវបានបំភ្លឺដែលអធិកថានោះព្រះរហន្តដូចគ្នានោះបញ្យលព្រះរហន្តវាសំហើយជាងហៅថាបំភ្លឺទៅវាអត់មែនប្រពុតនឹងត្រាស់រួចថាលិញអឬថាដោយសល់ពុទ្ធិកាពិតមែនបើគ្មានណាយល់សោះសពសោកសោកនឹងមានកម្មវាសនាមួយព្រះប្រើមកពាក់កដាលសាសនាអញ្ចឹងអញមកភ្លឺថានិយាយទៅមនុស្សកម្មវាសនានឹងថាស្អីក៏ធ្វើបានដែរកម្មវាសនាប្រែថាស្អីក៏ទៅរួចវិចិត្រថាទៅណាមកភ្លឺមកអីហ្នឹងភ្លឺល្មិចឯងនឹងដូចសម្រាមនៅតាមខ្នល់អញ្ចឹងហើយទៅភ្លឺមានរៀនរបស់ព្រះកម្មវាសនាមនុស្សកម្រុដល់ទីបំផុតបំភ្លឺមេរៀនព្រះស្អីតែថាគាត់ចេតថាអញ្ចឹងឯងគាត់ជឿជាក់លើទស្សនៈមួយថាឲ្យតែយើងថារឿយៗទៅបើខ្វះនេះ
អ្នកតាមទៅជាមួយក៏ធ្លាប់និយាយយ៉ាងលើវេទិកាមួយទីផុតបានមែនបានមកវងវងវាយវងវាយគាត់ចេះតែកលៃទៅសំណួរដែលខ្ញុំសួរថាតើតើបើយើងដឹងថាខុសអញ្ចឹងហេតុអីបានជាគ្មានចំណាត់ការស្អីមួយខ្ញុំច្បាប់រដ្ឋផ្សេងណាខ្ញុំត្រូវយល់អំពីច្បាប់រដ្ឋតិចអឺដែលហៅថាច្បាប់អានឹងយើងនិយាយតិចណាដែលហៅថាច្បាប់មានន័យថាជាបទបទដ្ឋានមួយដែលគូតម្រង់លក្ខណៈរបស់វាទី1គឺបង្ហាញផ្លូវដែលហៅថាច្បាប់ទី1មានលក្ខណៈបង្ហាញថាវានេះវាខុសវាត្រូវចេះដល់ពេលចរិតរបស់វាគឺថាវាចាប់បង្គាប់ឲ្យត្រូវតែអនុវត្តតាមអញ្ចឹងកាលណាគេនិយាយពីច្បាប់អត់មែននិយាយពីអារម្មណ៍ទេមិនមែនដូចយើងពលរដ្ឋថាច្បាប់តានេះខ្ញុំចង់ធ្វើតានេះខ្ញុំអត់ចង់អញ្ចឹងច្បាប់គេអត់និយាយអញ្ចឹងទេច្បាប់បងពុនខ្ញុំមាននិយាយថាថ្ងៃនេះខ្ញុំអារម្មណ៍អត់ល្អទេខែនេះខ្ញុំចង់បងពុនបានទេនឹងនិយាយទៅបងពុនមួយណាចរាចរអញ្ចឹងខ្ញុំចង់ជិះទៅអីខ្ញុំអត់ទេច្បាប់គឺមានចរិតចាប់បខំអញ្ចឹងដល់ពេលមួយទៀតមានលក្ខណៈទូទៅគឺថាវាគ្របដណ្ដប់ទាំងអស់ហើយការអនុវត្តចាក់ស្ដែងមិនដឹងទេណាប៉ុន្តែថាលក្ខណៈនៃច្បាប់គឺថាវាគ្របដណ្ដប់ម្សិលណាមួយហ្នឹងទៅតែស្ដេចខុសដែរចង់និយាយអញ្ចឹងវាអត់មានវាថានេះច្បាប់នឹងចែងប្រៅនៅនេះខាងនេះគេមិនបានចែងទេវារួចខ្លួនមែនទេមានណាមួយរួចពីច្បាប់តែច្បាប់ចែងចែងទាំងអស់ហ្នឹងចែងទាំងអ្នកអនុម័តផងដូចថារដ្ឋសភាអញ្ចឹងជាអ្នកអនុម័តអញ្ចឹងរាជាជាអ្នកហត្ថលេខាពីលើមិនក្រមពួកលោករួចខ្លួននេះណាក្របទាំងនោះផងបានថាតែច្បាប់បាទតែចែងឲ្យខាងនេះអនុវត្តខាងនោះអត់វាទៅជាកតិកាបកលសម្ព័ន្ធបាទខ្ញុំមើលកលសម្ព័ន្ធមើលមេកលសម្ព័ន្ធមានចែងដាក់ខ្លួនឯងអត់កលសម្ព័ន្ធចែងឲ្យតែកូនចៅណាខ្លួនឯងអត់អនុវត្តទេអាហ្នឹងគេហៅថាកតិកាបកលសម្ព័ន្ធប៉ុន្តែច្បាប់របស់ប្រទេសមួយជាពិសេសប្រទេសនីតិរដ្ឋអាហ្នឹងទាំងស្ដេចផងស្ដេចអ្នកសញ្ញានោះព្រះអង្គត្រូវអនុវត្តផងព្រះអង្គមិនអនុវត្តតែគេទេអាហ្នឹងហៅតែច្បាប់ច្បាប់របស់រដ្ឋមួយទៀតវាមានជាប់ដោយអញ្ញាញោមលក្ខណៈរបស់ច្បាប់រដ្ឋដែរដែលពេញជាច្បាប់ទៅបានតើមានអញ្ញាខុសហើយវាមានអញ្ញាវាមានការពិន័យជាលុយចកទៅតាមរដ្ឋវេនីតាមព្រំមិនទាន់មានគុកមានអីទៅបើច្បាប់ស្រុកខ្លះមានវាយផ្ដៅទៅខាងស្រុកអ៊ីស្លាមមានគុកនំថ្មទៅខាងដូនេស៊ីនោះមានអនុម័តច្បាប់ចូលអង្គទៅកាត់អវយវៈទៅរហូតដល់សម្លាប់ចោលទៅប៉ណ្ណស្រុកយើងមានត្រឹមដាក់គុកមួយជីវិតគេអត់សម្លាប់ឯងខ្លាចគ្រប់ក្រងច្បាប់បានទៅមានអ្នកយកលេសសម្លាប់គ្នាណាអញ្ចឹងបានត្រូវបញ្ញត្តិច្បាប់ឲ្យសម្លាប់ទេគេបកស្រាយមកអញ្ចឹងប្របាក់ដែរណាញោមបើសិនជារសាច្បាប់ដើមដូចមុនសម័យសង្គមរាជនិយមអាចសម្លាប់បានណាចូលមេត្រាហ្នឹងសម្លាប់យកហ្មងសំនួរសួរថាណាគេខុសប្រកបរកខុសរត់ត្រូវឃើញទេមិនចែកច្បាប់ហ្នឹងភាគច្រើនធ្លាក់ទៅលើណាទៅគ្រោះហ្នឹងធ្លាក់លើណាគេធ្លាក់លើអ្នកអន់គេសម្លាប់ចោលស្របច្បាប់ទៅទៀតណាដល់ពេលអញ្ចឹងអត់ទេសុខចិត្តជាប់គុកវិញមិនមកស្នុករកខុសត្រូវសារទៀតយ៉ាងទៅក្រោមហេតុផលថាយើងពុទ្ធសាសនាផងណាគ្រប់ដល់ប្រពុតហ្នឹងទៅមិនសម្លាប់ទេអឺដែលអាត្មាឈៀងចូលរឿងច្បាប់បន្តិចហ្នឹងចង់និយាយថាច្បាប់បរដ្ឋមានអាជ្ញាចំណាយសាសនាវិញមានទេសាសនាមាននិយាយមាននិយាយជាកតិកាមាននិយាយពីចេះអញ្ចឹងប៉ុន្តែអាជ្ញាអត់ទេខ្ញុំម្ចាស់សំណួរអាជ្ញាអត់មានទេណាដូច្នេះបាននិយាយថាធរស្រុកយើងបើញោមគ្រប់គ្នាមិនការពារទេគ្មានណាការពារទេញោមថាធម្មការគេប៉ណ្ណាប៉ណ្ណៃធម្មការកន្លែងខ្លះក៏ប្រើបានកន្លែងខ្លះក៏ប្រើបានញោមធម្មការហ្នឹងដូចចាប់តាណាមួយចំកើតទេដូចថាប្រសិទ្ធភាពដុំដុំអាស្រ័យលើតំបន់ហើយអាស្រ័យលើរឿងទេរឿងខ្លះតូចតាចអូតាមរុកតាមរាវគ្នាដូចរឿងលោកខុសអញ្ចឹងណាលោកនេនរំ TikTok អីចឹងអូដោះស្រ័យលឿនណា
តែរឿងធំធំមានបានកាយទាំងអស់ដូចទីមុំវាពិបាកអញ្ចឹងអាត្មាចង់និយាយថាតាមពិតទៅច្បាប់សាសនាអត់មានអាជ្ញាទេខ្ញុំមិនដឹងទេឬមួយក៏ខ្ញុំដែរដឹងទេអត់មានអាជ្ញាទេអត់មានអាជ្ញាថាអ្នកខុសក្នុងរឿងហ្នឹងត្រូវដាក់ទោសយ៉ាងនេះយ៉ាងនេះអត់ទេវាលែងតែច្បាប់របស់សាសនាដែលសង្គមយើងចែងចង់និយាយអញ្ចឹងណាចង់និយាយថាទេគេលោកខ្ញុំច្រឡំថានៅក្នុងពុទ្ធសាសនាធម៌វិន័យរបស់ព្រះការហាម5បញ្ញត្តិអនុញ្ញាតរបស់ព្រះហ្នឹងគឺជាច្បាប់ដែរប៉ុន្តែអត់មានអាជ្ញាទេលាវាដូចថាភិក្ខុអញ្ចឹងទៅជ្រះថ្លាក៏ធ្វើទៅមិនជ្រះថ្លាក៏អត់ទៅវាយ៉ាអញ្ចឹងបានជានៅក្នុងពុទ្ធសាសនាហ្នឹងគេនិយាយថាភិក្ខុមានសិលបរិសុទ្ធអាស្រ័យទៅលើសទ្ធាបាទេមកកសាំងវរៈសិលបរិសុទ្ធបានទៅលើសទ្ធាចង់និយាយថាបើចិត្តនឹងជ្រះថ្លាទៅក៏បរិសុទ្ធទៅបើមិនជ្រះថ្លាក៏អត់ទៅអត់និយាយពីរឿងតនកម្មថាត្រូវប្រកបឲ្យតែធ្វើទេបាច់ខាតអត់មានទេអត់មាននិយាយចឹងទេព្រោះអត់មានអាជ្ញាទេអាស្រ័យលើឲ្យតែចិត្តហើយណាគេធ្វើបានប្រមាណយកបំណងរបស់ខ្ញុំតែវាខុសពីច្បាប់ព្រះផ្សេងណាបាទព្រះស្រេងដូចមកទៅដូចអ៊ីស្លាមអញ្ចឹងទៅគ្រប់ព្រះទេតាមត្រូវជាប់ទោសទៀតណាគ្រប់ព្រះនោះសម្រាប់ញោមវិញគ្រប់ព្រះគ្រប់អត់ទេសពថ្ងៃនេះខ្ញុំចង់ជេរព្រះដាក់មីក្រូខ្សែទៅញោមនៅរោគប្រែតញោមបានគ្មានសាសនាណាមួយចេញមកឆ្លើយតបថាអ្នកឯងមិនបានជាប់គុកអ្នកឯងត្រូវកាក់កោអត់មានទេក្បត់ព្រះអីចឹងបើទោសព្រះអីអត់មានទេឃើញទេធម៌វិន័យចឹងស្បែកវិខោដែរជ្រះថ្លាក៏បំពេញទៅបើមិនជ្រះថ្លានឹងធ្វើម៉េចក៏រៀងខ្លួនទៅណានិស័យកម្មផលវាគ្មានអញ្ញាមកដាក់ទេប៉ុន្តែអញ្ចេះប្រសិនបើច្បាប់ឯណាដែលសង្គមយើងទេមិនមែនពុទ្ធសាសនាចែងនេះគឺសង្គមយើងទេចែងដើម្បីការពារសាសនានឹងមានអញ្ញាមែនឧទោដូចជាច្បាប់របស់សាសនាយើងនេះដែលបានចែងថាដូចជាការប៉ះពាល់សាមណព្រាហ្មណ៍ការមូលបង្កាច់ការប៉ះពាល់កិត្តិយសការរោគរឿងការបៀតបៀនស្អីទៅលើពួកអ្នកបុស្សហ្នឹងក៏មានទោសដែរណាមានយ៉ាងដែរការប៉ះពាលទៅលើវត្តអារាមលើវត្ថុទីសក្ការៈរបស់ពុទ្ធសាសនិកស្អីស្អីហ្នឹងការជួញដូរអីហ្នឹងគឺមានទោសដែរប៉ុន្តែវាជាច្បាប់របស់រដ្ឋទេច្បាប់រដ្ឋបង្កើតដើម្បីការពារសាសនាប៉ុន្តែអាត្រង់រឿងប្រសិទ្ធភាពនៃការអនុវត្តហ្នឹងវាខ្ញុំដឹងស្រេចហើយរឿងស្រុកយើងហ្នឹងវាដូចថាវាមិន 100% ណាវាអាស្រ័យទៅលើរឿងទេខ្ញុំក៏បាច់មើលដល់រឿងសាសនាសម្បីតែមើលរឿងបទអក្រិតក្នុងស្រុកទៅរឿងឆ្នាំញៀនចុះរឿងឆ្នាំញៀនរឿងស្អីស្អីហ្នឹងឃើញទេណាកន្លែងខ្លះក៏ធ្វើបានកន្លែងខ្លះក៏ធ្វើបានមើលព្រៃឈើមើលតួយ៉ាងព្រៃឈើហ្នឹងទៅណាណាក៏ដឹងតែឲ្យតែកាប់ព្រៃខុសទាំងអស់ហ្នឹងបើកន្លែងខ្លះនៅតែកាប់បានវិញមិនខ្មិចទេរឿងឆ្នាំញៀនអញ្ចឹងទៅចាប់បានខ្លះទៅអត់ខ្លះអញ្ចឹងទៅវារបៀបអញ្ចឹងវារបៀបដូចគ្នាអញ្ចឹងដល់ពេលអញ្ចឹងបានថាបើក្រៅទៅពីមនុស្សដែលយល់ការហើយចិត្តល្អមានសេចក្តីស្រឡាញ់ចំពោះសាសនាចេញមកការពារគ្មានណាការពារឲ្យទេហើយរបៀបការពារដែលមានប្រសិទ្ធភាពផុតនោះគឺថាញោមមិនដេកមិនពូនចេះតែបយល់ពួកគេយល់ពួកមនុស្សតែមានការយល់ដឹងឯងទៅគ្មានណាគេនាំទៅចង់បានទេចង់ឲ្យណាអពលពូកអីទៀតក៏គ្មានប្រសិទ្ធភាពដែរប៉ុន្តែពេលយើងអ្នកសកម្មក្នុងការបយល់នោះវាមិនសូវមានវាមានតែអ្នកដេកចាំទឹកភ្លៀងអញ្ចឹងណាបើពេលយើងទៅពួកអពលនោះវាមានសមត្ថភាពជាងខ្ញុំយល់ទេតែប៉ុន្តែមិនមែនជាសមត្ថភាពទេចង់និយាយថាធម្មតាតើខាងណាធ្វើការច្រើនជាងចេញផលច្រើនជាងណាដែលវាថាផ្កាយើងនោះមួយឆ្នាំមួយលានឆ្នាំរីកមុខម្ដងអញ្ចឹងណាពូជយើងនោះពូជមួយលានឆ្នាំជ្រុះស្លឹកជ្រុះផ្លែម្ដងអញ្ចឹងហើយពូជអំពលវិញជ្រុះរាល់ដៅអញ្ចឹងវាចេះខ្ញុំឃើញស្រុកយើងមិនថាទម្រង់សាសនាដល់នយោបាយដល់រឿងសង្គមទូទៅដល់រឿងអីក៏ដោយភាគច្រើននោះមានតែអ្នកអង្គុយលោងរឿងបញ្ហាអូយកើតចេះកើតចេះជួយផ្សាយនេះទៅរឿងនោះប៉ះអ្នកជញ្ជ
កែប្រែអ្នកចូលរួមកែប្រែអ្នកចេញជាដំណោះស្រាយអ្នកស្អីនឹងមានទេមានម៉ានទេអត់ស្អីមានទេជំនុំគ្នាលើកណាក៏ទៅចឹងដែរវ៉ាប់ឡើង80%គឺនិយាយតែបញ្ហាទេប៉ះដំណោះស្រាយមិនបានភ័យផងជុំទៅជុំមកហូរក្រេវទៅហូរក្រេវមកនិយាយរឿងបញ្ហាហូរដូចជាការប្រជុំគ្នានៅក្នុងថ្ងៃមុននេះអាថ្ងៃអបអ23ដុល្លារខួបទីប្រមាណខួបចុងក្រោយហ្នឹងគេមាននិស្សិតបញ្ញវន្តមានអង្គការសមាគមមានគណៈបកនយោបាយមានអីទៅចូលរួមថ្មអង្គុយស្ដាប់កវីដល់ក្បាលចេះគិតខ្លួនឯងអញសរុបការស្ដាប់មកត្រួសទី1ខ្ញុំអត់ពេញចិត្តការដឹកនាំនិយាយតែប៉ុណ្្នឹងដែរ4 10នាក់និយាយមកចេញតែប៉ុណ្្នឹងសរុបមកចេញខ្ញុំអត់ពេញចិត្តការដឹកនាំដល់ពេលទី2សោចំអកការដឹកនាំដល់ពេលទី3លោរទាំតែប៉ុណ្្នឹងប៉ុន្តែអង្គុយជាចាំមើលអង្គុយស្ដាប់មើលណាណាគេនិយាយពីនោះស្រ័យនោះធ្វើម៉េចនោះបើរឿងនឹងកើតឡើងធ្វើម៉េចនោះអត់មានតាំងពីដើមទីរហូតដល់ចប់បង្ហើយក្រោយហូច្រៀងហើយនឹងចំអកចំអនថាញ៉េះថាញ៉ោះឌឺដងដៀមដាមផ្លែផ្កាហើយក៏បែកគ្នាបាត់ទៅតាំងពីដើមទីរហូតដល់ចប់សួរថាណាគេប្រាប់ថានេះដោះស្រាយមិនចង់លឺអាហ្នឹងអង្គុយស្ដាប់អត់មានបានបន្តិចអាហ្នឹងណាញោមគ្រាន់តែលើកឲ្យញោមបានដឹងថាអារឿងប្រាប់ថាធ្វើមិនហ្នឹងវាអត់សូវមានទេបើមានតែរឿងនិយាយបញ្ហាទុកចោលបញ្ហាទុកចោលដោយទៅញោមលូបញ្ហាតាម Facebook ហ្នឹងរឿងកើតហើយហើយអ្នកបង្កើតរឿងវាសបោអ្នកចេញមុខបកករឿងវាសបោអ្នកអំផើមរឿងវាសបោដើរស៊ីជុះស៊ីជុះដូចក្មេងដើរស៊ីជុះស៊ីជុះអញ្ចឹងហើយយើងតាមកើតរឿងរបស់គេអញ្ចឹងវាអត់ចេះអស់ទេយករឿងអ្នកចេញពលអញ្ចឹងដូចតាកាំងមួយលោកមនុស្សគ្រប់ទឹកសោះតាមបងកកមួយដើរនិយាយតាមថ្មតាមកគាត់គាត់ឧស្សាហ៍ណាឧស្សាហ៍ក្នុងរឿងខុសមិឆាវិជ្ជាមៈឧស្សាហ៍ក្នុងរឿងខុសទៅតាណាគាត់និយាយតែប្រឡប់អស់ដោយទាំងនិស្សិតដោយទាំងបញ្ញវន្តធ្លាក់ចូលក្នុង YouTube មានអ្នករៀនសូត្រមកកណោហ្នឹងទៅចំហមកស្ដាប់ទៀតតាកាំងកន្លែងមួយនិយាយអញ្ចឹងស្អែកឡើងហៅគាត់មកនិយាយដែរនិយាយសារទៀតនិយាយខុសពីសិលមិនប៉ុណ្ណឹងហើយនៅតែមានអ្នកតាមតង្វងតង្វាយទៀតចង់និយាយថាមនុស្សឈួតលីលាមិនក៏គង់ចេញធ្វើសកម្មភាពដែរប៉ណ្ណអ្នកដែលអួតថាល្អជានឹងចេះតែដេកចាំត្រងតែភ្លៀងតាមត្រូវដេកតែចាំជួព្រះទៀតដល់ពេលយ៉ាងជាលទ្ធផលបានមកនោះរឿងគេបំពល់ពុទ្ធិកាព្រះនោះគ្មានណាគេដោះស្រាយស្អីទេញោមគ្មានណាគេជាម្ចាស់ការក្នុងការដោះស្រាយទេវាមានតែញោមគ្រប់គ្នាដែលមានសេចក្តីស្រឡាញ់ហើយយល់ថាមិនគួរណាធ្វើអញ្ចឹងទេមានតែញោមចេញការពារហើយរបៀបនៃការការពារដ៏ល្អបំផុតនោះគឺការបញ្យលមនុស្សនោះឲ្យយល់ត្រូវច្រើនទៅការបញ្យលខុសវាលែងមានឥទ្ធិពលហើយឧទាហរណ៍ដូចញោមអ្នករៀនសូត្រក្នុងក្រុមអញ្ចឹងស្មារតីថាយល់ត្រូវទៅចុះមានតែណាគេនាំទៅពុលចង់បានទៀតទេថាអត់ទេចុះបើយើងធ្វើអញ្ចឹងឲ្យច្រើនទៅច្រើននេះវាអស់បញ្ហាបាទតែយើងវាចំណាំដេកចាំយេចាំមើលរឿងវាបកកើតហើយចាំល្អយេហើយមានមកស្រាយទេអ្នកវាអត់មានចំណាត់ការអីទេញោមរឿងសាសនាណាយកទៅនិយាយអីយកទៅក្នុងអំណាចការទេយើងបានត្រឹមតែហួងហែងការពារយ៉ាងតិចឧទោដូចថ្មបកកើតក្រុមថ្មគ្រាន់តែប្រើសិទ្ធិអំណាចរបស់ខ្លួនថាអញបកកើតក្រុមអញហុកហួងហែងក្រុមតែអញយល់ថាមិនត្រាញ់លុបចោលមិនត្រូវផងអត់មែនបងនិយាយពីអារម្មណ៍បើអារម្មណ៍ខ្ញុំចង់និយាយចង់អត់ទេទៅឆ្ងាយធាក់មកជើងនិយាយអារម្មណ៍ឆ្ងាយចេញទៅក្រៅអារម្មណ៍ឯងអារម្មណ៍អីអារម្មណ៍ចង់បារាយទេបារាយទៅបើថាយល់ថាខុសគឺទាត់ចោលចឹងប៉ុន្តែវាមានវាបានធ្វើតាមត្រឹមតែប៉ុណ្ណឹងដល់ពេលប្រទេសមួយទាំងមូលហើយគេនិយាយពីរឿងសិទ្ធិសេរីភាពក្នុងជំនឿសាសនាផងណាគេយល់អីយល់ទៅរឿងរបស់គេគេថាក្តីសុខគេយល់ថាគេទៅធ្វើចឹងគេក្តីសុខទៅទៅណាវាអញ្ចឹងណាយើងបានត្រឹមតែរិះគន់បានត្រឹមតែហៅបានត្រឹមតែប្រាប់ទៅណាវាអត់មានចំណាត់ការទេអ្នកញោមដោយសារវាអត់មានអញ្ញាសាសនានេះអត់មានអញ្ញាដាក់ទេចំណាយច្បាប់ដែលបង្កើតការពារសាសនាហ្នឹងអញ្ញាមានដែរ
ប៉ុន្តែវានៅក្នុងវាដូចថាការអនុវត្តនឹងវានៅក្នុងកម្រិតមួយកម្រិតដែលអាចទៅរួចនិងមិនទៅរួចហើយទៅតាមប្រភេទរឿងទៀតផងឧទាហរណ៍ណាបើថាគេរករឿងលោកអង្គណាមួយអញ្ចឹងប៉ះពាល់កិត្តិយសគេឈ្មោះដាច់ត្រីណាមួយអញ្ចឹងអើយរឿងពេញប្រទេសរឿងតូចក៏ដោយរឿងរបស់លោកតែមួយនោះអើលេងទៅស្រុកតែបើរឿងរបស់សាសនាទាំងមូលអត់ហ្មងអត់ឈឹងវាអញ្ចឹងទៅវិញអាហ្នឹងនេះជាសភាពជាក់ស្ដែងរបស់ស្រុកយើងគឺវាអញ្ចឹងអញ្ចឹងដល់ពេលអញ្ចឹងរឿងការពារមានតែញោមរៀងខ្លួនហ្នឹងឯងញោមរៀងសូត្រឲ្យច្រើនទៅទៅពយល់ពួកអ្នកងងដៃគិតថាយល់ខុសនោះឲ្យត្រូវវិញមកចប់រឿងបាត់ហើយខ្ញុំតន់ណាអាតនលោកចាអឺឥឡូវចេះខ្ញុំយើងចូលប្រធានបទរបស់យើងម្ដងខ្លាញ់បាននិយាយថ្ងៃមួយអាត្មាហួសនៅក្នុងថ្ងៃហ្នឹងអាត្មាលើកអំពីប្រធានបទដែលនិយាយថាអំពីថ្ងៃមុននិយាយថាពីមន្ត្រីរាជការហ្នឹងវាមានប្រភេទរបស់គេដែលយើងគួរទៅយល់ដឹងពីរឿងថ្ងៃហ្នឹងចង់និយាយថាតើការបូជាមន្ត្រីរាជការណានៅក្នុងពុទ្ធសាសនាព្រះអង្គបានសម្ដែងយ៉ាងសង្ខេបថាបូជាបុគ្គលដែលគួរបូជាវានាំមកមិនអង្គុលដល់ស្រុកទេដល់ពេលយើងមកសិក្សាថាតើការបូជាសម្ដៅយកស្អីហើយបុគ្គលប្រភេទណាខ្លះដែលយើងគួរបូជាហើយក្រោមហេតុផលឯងមិនត្រូវតែបូជាបើមិនបូជាវាកើតទៅជាទុក្ខទោសយ៉ាងម៉េចយើងនិយាយមករឿយរឿយហើយមានទាំងពុទ្ធមានទាំងត្រមានទាំងភិក្ខុសាមណេរសាមណព្រាហ្មណ៍មានទាំងគ្រូអាចារ្យមានទាំងមេដាបិតាឥឡូវចូលដល់ថាការបូជាមន្ត្រីរាជការម្ដងមន្ត្រីរាជការហ្នឹងក៏ជាជនដែលគួរបូជាដែរហើយយើងមកសិក្សាថាតើការបូជាសម្ដៅយកយ៉ាងម៉េចខ្ញុំអាត្មាធ្លាប់បញ្យល់ណាខ្សែអាចមួយនឹងនិយាយយ៉ាងពឹកស្ដាថាម៉េចទៅហៅថាការបូជាអ្នកស្រុកយើងឲ្យតែនិយាយពីការបូជាចេះតែសម័យការលើកធូបការថ្វាយអង្គមការសំបងសង្រោងដាក់នេះដាក់នោះសុំវរនៅនឹងហៅថាការបូជាការហុចបាយមិនមែនទេការបូជាមិនមែនក្នុងន័យបែបហ្នឹងទេណាធ្លាប់បញ្យល់រួចហើយអញ្ចឹងវាទៀមទាថាតើយកបានស្ដាប់ខ្សែអាចមួយបានមកនិយាយនេះកើតពាក់ព័ន្ធគ្នានៅក្នុងការបញ្យលមុនហ្នឹងការបូជាស្មើបានលើកចំណុចមួយថាគឺការចាក់បំពេញបំណងឲ្យបានសម្រេចសម្រាប់បុគ្គលពួកខ្លះអ្នកធ្វើការសង្គ្រោះមិនមានចង់បានអ្វីទេប៉ុន្តែហើយណាក៏ចង់បានគោលបំណងនោះសម្រេចដែរដូចប្រពុតហ្នឹងសួរប្រពុតជាប់អីដែរប្រពុតមានជាប់ផ្កាខ្ញុំមកតោងនេះស្មើថាព្រះអង្គត្រាស់ដឹងខ្ញុំតបស្នងទៅដោយផ្កាទឹកអបទៅវិញព្រះអង្គអោហើយអត់ទេចិត្តជាព្រះរហន្តអត់មានចង់បាននោះទេហើយគ្មានសម្លឹងអាហ្នឹងទេហើយការសន្សំចិត្តដែរមិនចង់បានរឿងហ្នឹងមានតាំងពីអតីតកាលមកនេះប៉ុន្តែទោះជាយ៉ាងណាក៏ព្រះអង្គនៅតែរំពឹងថាចង់ឃើញសត្វលោកផុតទុក្ខដែរឧទោសដូចញោមអ្នកមានមួយតែចាស់តែចង់អញ្ចឹងមហាទេថៃមួយចិត្តបន់ញោមដើរមកឃើញក្មេងកបតជើងម្ខាងអានាលតាមថ្នល់អត់បាយស៊ីអញ្ចឹងញោមពិបាកភ្នែកពេកដើររំលងវាមិនកើតហ្នឹងមិនហុចបាយហុចទឹកចាប់ពាក់ខោអាវងូតទឹកឲ្យជាបារោគបាត់តបើកឲ្យអ្វីដែលញោមចង់ឃើញគឺចង់ឃើញក្មេងហ្នឹងរំឲ្យបាក់ទៀតអានមិនញោមចង់បានស្អីវាទេមែនមែនយើងចង់បានស្អីទេមិនមែនជាការចង់បានផលតបស្នងទេប៉ុន្តែហើយនោះក៏ត្រូវតែមានគោលបំណងដែរគឺចង់ឃើញរូបភាពហ្នឹងវាខុសពីហ្នឹងមិនចង់ឃើញថ្មីហ្នឹងយ៉ាងទៀតទេចង់ឃើញថ្មីហ្នឹងវាសះវាជាវាត្រួលអានេះជាគោលបំណងដែលហើយទៅសម្បីប្រពន្ធក៏បងចង់ឃើញគោលបំណងហ្នឹងដែរចង់បានគោលបំណងហ្នឹងសម្រេចដែរដែលខំហត់45ឆ្នាំឬថាបើនិយាយពីអតីតកាលខំសំបារមីមកច្រើនហ្នឹងមិនអត់គោលបំណងប៉ុន្តែមិនមែនជាការចង់បានស្អីតបស្នងគឺចង់ឃើញគោលបំណងរបស់ខ្លួនបានតែអញ្ចឹងបានជាវាចម្លែកដែរនៅក្នុងពុទ្ធសាសនាហ្នឹងព្រះអង្គសម្ដែងថាអ្នកណាគេយកមេរៀនព្រះទៅសិក្សារៀនសូត្រអនុវត្តបដិបត្តិខ្លួនឯងទៅធ្វើខ្លួនឯងបរិសុទ្ធទៅសះជាទៅខ្លួនឯងទៅឈ្មោះថាបូជាព្រះធម៌ឈ្មោះថាបូជាតថាគតយើងវាឆ្ងល់ថាអីបើគេអនុវត្តទៅខ្លួនគេមិនក៏តេកតងអីព្រះអង្គមិនអញ្ចឹងអញ្ញោមបើគេធ្វើខ្លួនគេដូចថាញោមញោម
មិនដានទទួលព្រះទេខ្ញុំយកតែមេរៀនព្រះមកអនុវត្តទៅខ្លួនឯងទៅធ្វើខ្លួនឯងក្រាន់បើទៅបនកសលចម្រើនទៅខ្លួនឯងគុណធម៌ចម្រើនទៅខ្លួនឯងស្រាលទុកក៏ស្រាលទុកទៅខ្លួនឯងដូចឃើញស្រាលព្រះផងមិនមែនធ្វើឲ្យព្រះណាធ្វើឲ្យខ្លួនឯងសោះប៉ិនមិនក៏ប្រពន្ធនឹងថាការធ្វើអញ្ចឹងឈ្មោះថាបូជាតថាគតវិញព្រោះនេះជាគោលបំណងដែលព្រះអង្គចង់បានដែលអាត្មាកំពុងបញ្យល់ញោមថាការចាក់បំពេញគោលបំណងគឺជាការបូជាមួយទាត់ណាហើយការបញ្យល់លោកមុនអាត្មាបាននិយាយថាដូនតាយើងដែលគាត់ខំយកជីវិតទៅបដូរបសល់ដែនដីមកហ្នឹងអ្វីដែលគាត់ចង់ឃើញគឺគាត់ចង់ឃើញស្រុកទេសរុងរឿងតទៅនេះជាគោលបំណងមិនមែនគាត់រំពឹងថាកូនចៅតទៅចាំមុខអញធ្វើរូបសំណាក់មួយនៅក្រាលពេញហើយវាថ្វាយគុំរងថ្ងៃមានតែដីរំពឹងអាហ្នឹងទេមនុស្សរៀបមនុស្សយកជីវិតទៅបដូរណាព្រោះចង់បានផលប៉ុណ្ណោះមែនទេប៉ុន្តែមកពីគាត់យល់ឃើញថាបើអញចំនួនអញមិនសម្រេចក៏គង់តែចំនួនក្មេងក្មេងតទៅវាសម្រេចដែរទឹកដីនឹងវាត្រូវតែគង់ទឹកដីនឹងវាត្រូវតែរងរឿងប្រទេសអញត្រូវតែរួចម្ដងនោះជាគោលបំណងរបស់គាត់គាត់ចង់ឃើញអានោះដល់ពេលយើងខាងក្រៅយើងទទួលភារកិច្ចតពីនោះឈ្មោះថាបូជាដូនតាកូនខ្មែរខ្លះមិនយល់ថាការបូជាដូនតាយ៉ាងម៉េចទេញោមស្មានតែចេះយកធូបទៅអុជមុខអ្នកតាឃ្លាំងមើលនោះហៅថាបូជាដូនតាអានោះមែនទេញោមនេះជាកតបកិច្ចនេះជាបដិសន្ធារៈបន្ទាប់បន្សំថាវាជាធម្មតាពុយសាសនាលើโลกវិញអញ្ចឹងដែរតែគេសល់ពីរយៈជនគេធ្វើរូបសំណាក់ឯងគេនឹករលឹកគេធ្វើបន់ខួបអីវាជាធម្មតាទេសាសនាក៏ដូចសាសនាដែរប៉ុន្តែខ្ញុំសង្កត់ថានោះជាការបូជាដូនតាមែនទេការទទួលភារកិច្ចរបស់គាត់ឲ្យរុញភារកិច្ចឲ្យដល់សម្រេចគោលដៅទៅជាការបូជាប្រកាសណែបើយើងយកត្រង់នឹងមកគិតទៅសំណួរសួរថាមានកូនខ្មែរប្រមាណអ្នកដែលកំពុងធ្វើការបូជាដូនតាគាត់សម្រាប់ឆ្លើយថាអត់មានផងមានតែពីបីក្របនឹងចូលចូលក្នុងពាក្យរបស់ព្រះថាម៉េចបុគ្គលដែលគួរបូជាមិនបូជាទេផ្ទុយមកវិញបូជាដែលមិនបូជាបុគ្គលដែលគួរបូជាលទ្ធផលបានយ៉ាងម៉េចវាអញ្ចឹងមែនដូនតាពីមុនតតអ្នកស្នេហាជាតិយកជីវិតទៅបដូរឥឡូវខ្លាចងាប់មួយមួយរកតែនិយាយខុសត្រូវអីមិនបានឃើញឃើញកូនចៅក្រោយក្រោយវាបូជាដូនតាទៅពេលលទ្ធផលប្រទេសមកនេះប្រទេសអរដ្ឋរីមានណាគេជាម្ចាស់ការប៉ះប្រកបដីសារឲ្យដីសារកូនចៅក្រោយក្រោយបូជាដូនតាអ្នកខ្លះប្រហែលជាមិនយល់ពាក្យហ្នឹងស្មានថាគេខំធ្វើរូបសំណាក់សពះអ្នកខ្លះយករូបដូនតាចាក់សាក់ផងធ្វើរូបអាវពាក់ផងធ្វើបតោងពាក់ផងមិនបូជាល្មិចទៀតនឹងឲ្យធុកហុយជុកវិញនឹងមិនមែនបូជាទេនឹងបូជាស្អីអញ្ចឹងបើកុំយកធុកទៅអត់នឹងល្អជាងផងនាំពេញពីងតោងការបូជាដូនតានឹងគឺការទទួលយកភារកិច្ចរបស់គាត់ដែលធ្វើវាមិនទាន់ស្រេចនឹងរញវាដល់ត្រូវដល់ពេលយើងយកតំណឹងមកគាត់មកឃើញថាវាសល់តិចមែនវាសំព្រះថាបូជាបុគ្គលដែលមិនគួរបូជាបុគ្គលដែលគួរបូជាមិនបូជាប្រទេសវាអត់កើតមានអង្គលសោះដូនតាដើរកម្រូរយីឯងដើរកម្រូរយោឃើញនេះខ្ញុំយល់តំណឹងនេះពាក្យបពុតនិយាយដូចសាមញ្ញតែតែវាជ្រៅអញ្ចឹងឥឡូវបានយើងមកនិយាយនេះថាតើការបូជាមន្ត្រីរាជការយ៉ាងម៉េចនៅក្នុងបុគ្គលដែលគួរបូជាទាំងឡាយនោះក៏មានស្ដេចមានត្រីរាជការដែរខ្ញុំដើម្បីយល់ទៅនឹងបានអាត្មាសូមលើកអតីតកាលមកបន្តិចយើងសិក្សាវត្តសាស្ត្រអស់គ្នានេះរឿងរបស់ខ្មែរឯងបើនិយាយឲ្យខ្មែរស្ដាប់និយាយយល់ណាទៅប្រហែលជាអាត្មានិយាយទៅនឹងមានការយល់ឃើញខុសគ្នាខ្លះប៉ុន្តែនេះជាការមើលឃើញរបស់អាត្មាទេដោយការរៀនសូត្រមកយើងនិយាយអំពីការដឹកនាំនៅក្នុងសម័យសង្គមរាស្ត្រនិយមនោះព្រះរាជាខ្មែរព្រះបាទនរោត្តមសីហនុព្រះអង្គមើលឃើញស្ថានភាពស្រុកទេបងប្អូនដែលទើបតែរួចពីបារាំងមកនឹងជាប្រទេសផុយស្រួយមួយពីថាប្រទេសផុយស្រួយហ្នឹងគឺប្រអងមើលឃើញថាខ្លួនឯងมันមានសេដ្ឋកិច្ចមាំទាំទេកម្លាំងយោធាក៏ខ្សោយហើយជាប្រទេសដែលកំពុងតែថិតនៅក្នុងការថិតនៅក្នុងចន្លោះការបច្ចេកអំណាចគ្នារវាងប្លុកសេរីនិងកុម្មុយនីសសម័យហ្នឹងវាមានការបច្ចេកអំណាចគ្នារវាងពួកសេរីពួកអាមេរិកហ្នឹងណាហើយនឹងពួកសូវៀត
ពួកប្លុកកុម្មុយនីសនេះវាមានខ្សែស្រឡាយរបស់គេវាមានចិនវាមានយួននៃបណ្ដាញរបស់គេមានឡាវមានអីចឹងពួកក្រុមកុម្មុយនីសនឹងមានច្រើនប៉ុន្តែមេធំនឹងគឺសូវៀតហើយនឹងចិនដល់ពេលខាងប៉ែកសេរីនោះក៏មានអាមេរិកជាមេយ៉ាងទៅហើយព្រះអង្គនឹងព្រះអង្គមានចេតនាល្អទេតាមពិតទៅព្រះអង្គមានចេតនាល្អព្រះអង្គមិនចង់ឲ្យប្រទេសរបស់ព្រះអង្គនឹងធ្លាក់ទៅក្នុងពួកណាមួយទេគោលនយោបាយមិនចូលបកសម្ព័ន្ធមានន័យថាមិនចូលជាបកពួកយោធាខាងណាមួយទេវាមិនមែនមានន័យថាយើងមិននិយាយរកគេមិនទំនាក់ទំនងសេដ្ឋកិច្ចមួយគេមិនមែនបែបអ៊ីចឹងទេមិនចូលបកសម្ព័ន្ធលេខបិទមាត់និយាយរកណាអញ្ចឹងមិនមែនអញ្ចឹងទេព្រះអង្គនៅតែរកស៊ីអញ្ចឹងរកស៊ីមួយគេមួយឯងអញ្ចឹងទំនាក់ទំនងធម្មតាប៉ុន្តែមិនចូលបកពួកយោធាទេមិនចូលបកសម្ព័ន្ធជាមួយនឹងសូវៀតទេមិនចូលបកសម្ព័ន្ធមួយចិនមួយឥណ្ឌូចិនមួយយួននេះទេមិនចូលបកសម្ព័ន្ធជាមួយពួកអាមេរិកទេព្រោះព្រះអង្គដឹងថាប្រទេសរបស់ខ្លួនវាតូចផុយស្រួយហើយបើសិនបើចូលខាងណាមួយទៅខ្លាចចូលខាងណេះទៅខ្លាចនោះទៅវារោរឿងទៅដល់ពេលនោះទុំឈ្នះវាដួលលំក៏បង្កើតឯកូននយោបាយថាមិនចូលខាងណាញោមថាតាអញ្ចឹងណាថាតាអញ្ចឹងមែនវណ្ណភាពជាក់ស្ដែងអត់យ៉ាងណាដល់ពេលព្រះអង្គសម្លឹងឃើញថាទំនោររបស់ពួកកុម្មុយនីសនឹងខ្លាំងជាងវាពាត់ជុំវិញវាខ្លាំងជាងហើយមិនរំពឹងដល់ពួកសេរីនឹងអាចការពារព្រះអង្គបានទេទីផុតទៅបីតាគោលនយោបាយបានប្រកាសថាមិនចូលបកសម្ព័ន្ធតែភាពពិតគឺព្រះអង្គបានចូលដៃចូលជើងត្រូវរើជាមួយកុម្មុយនីសត្រូវជាមួយចិនត្រូវជាមួយយួនត្រូវជាមួយសូវៀតត្រូវរើគ្នាល្អក្អើនអញ្ចឹងខ្សែស្រឡាយរបស់ព្រះអង្គត្រូវរើគ្នាអញ្ចឹងទៀតទៅនេះខ្ញុំអាត្រង់កន្លែងហ្នឹងយើងមិនបានសិក្សាអំពីថាតើព្រះអង្គចង់ដឹកនាំប្រទេសទៅណាបានប្រកាសណាដល់ពេលយើងមិនយល់ពីព្រះអង្គយើងក៏គ្មានត្រូវសហការមួយព្រះអង្គដែរពួកនិស្សិតបញ្ញវន្តមន្ត្រីរាជការដែលរស់នៅក្នុងក្រុងដែលមានការសិក្សារៀនសូត្រច្រើនទៅលោកទៅលីពួកគេមើលឃើញទំនោរព្រះអង្គហ្នឹងទេទៅខាងកុម្មុយនីសដល់ពេលអញ្ចឹងក្នុងកសែភ្នែករបស់ពួកគេសម្លឹងឃើញថានេះជាហានិភ័យរបស់ប្រទេសម្យ៉ាងដោយសារស្រុកទេសរបស់យើងកាលនោះវាអត់មានស្ថិរភាពវាអត់មានគេហៅថាភាពច្បាស់លាស់ថាយើងនឹងពុតជាផុតពីដៃបរទេសនៅហើយណាវានៅតែមានពួកបរទេសក្នុងស្រុកយើងនឹងវិញទៅពីដៃអញ្ចឹងដល់ពេលយើងឃើញហានិភ័យពួកគេក៏ចាប់ផ្ដើមបង្កើតជាចលនាបះបោទម្លាក់ព្រះអង្គចោលទៅខ្សែស្រឡាយខាងទ្រង់សិរីមតៈហ្នឹងជាមួយមន្ត្រីរបស់ព្រះអង្គហ្នឹងសហការទម្លាក់ព្រះអង្គទៅដល់ពេលព្រះអង្គនោះខឹងចិត្តខូចចិត្តខូចថ្លើមទីផុតទៅឆ្លោះបកែកគ្នារវាងខ្សែស្រឡាយស្ដេចខ្មែរជាមួយនឹងមន្ត្រីខ្មែររបបសង្គមរាស្ត្រនិយមរបបដឹកនាំរបស់ព្រះអង្គក៏ទៅបាត់ទៅចូលដល់របបសាធារណរដ្ឋម្ដងអ្វីដែលអាត្មាលើកឡើងមកហ្នឹងចង់បង្ហាញថាពេលដែលយើងមិនធ្វើការសិក្សាស្វែងយល់ឲ្យយល់អំពីព្រះអង្គណាមិនយល់ពីគោលបំណងរបស់ព្រះអង្គពិតហើយមិនសហការជាមួយព្រះអង្គគេថាមិនសហការរាជកិច្ចដល់ពេលអញ្ចឹងទីបំផុតទៅចង់មិនចង់ព្រះអង្គហ្នឹងក៏ខ្លាចជាសឹកត្រូវរបស់មន្ត្រីរាជការរបស់ខ្លួនឯងធម្មតាខ្ញុំមានអ្នកជាស្ដេចខ្ញុំត្រូវយល់អារម្មណ៍ថាស្ដេចគេកើតមកចេះតែមានអារម្មណ៍ថាប្រទេសទឹកដីរបស់ខ្លួនហ្នឹងគឺជារបស់ខ្លួនណាហើយដល់ពេលព្រះអង្គធ្លាប់មានគុណអំណាចក្នុងការរំដោះជាតិក្នុងការទាមទារឯករាជ្យពីបារាំងផងទៅពលរដ្ឋស្រឡាញ់ច្រើនលើផងដូចព្រះផងទៅអក្តីស្រឡាញ់នឹងផងអាមានអ្នកនឹងផងអាការប្រកាន់ស្អឹងមមនឹងផងយល់ថាប្រទេសនឹងជាប្រទេសរបស់ព្រះអង្គយល់អញ្ចឹងអារម្មណ៍ប្រាប់មកខ្ញុំស្អិតជាប់អញ្ចឹងដល់ពេលមានមនុស្សមកក្រុមដែលដូចថាមិនអនុវត្តតាមណាមិនយល់ពីគោលបំណងហើយមិនចូលរួមជាមួយមិនសហការរាជកិច្ចដូចថាព្រះអង្គឃើញអញ្ចឹងគួរតែធ្វើអញ្ចឹងទៅជាមួយដល់ពេលអញ្ចឹងແມ່យូយូទៅខ្លួនឯងមិនចង់ខ្លាយជាសកត្រូវជាមួយប្រទេសយូយូខ្លាយជាសកត្រូវជាមួយមន្ត្រីរាជការរបស់ខ្លួនឯងដោយសារកំហុសរបស់ខ្លួនធ្វើផ្លាត់ផងជួយកុម្មុយនីសជួយយូទៅកុម្មុយនីសបកខំវិញទៅដោយសារនឹងផងទៅ
ដោយសារចេះតែឃើញថាអ្នកខាងក្រោមក្រោមនឹងដូចជាមិនគោរពព្រះអង្គផងទៅអាហ្នឹងគេហៅថាមិនសហការរាជកិច្ចណាបើតាមតែបំណងព្រះអង្គបើសិនបើយើងព្រះអង្គបែបណាយើងបែបនោះដែរប្រហែលជាជ្រុះគ្នាទេតាមើលពួកអ្នកក្នុងវាំងពួកអ្នកនៅក្នុងប្រទេសនឹងជ្រុះគ្នាទេប៉ុន្តែដោយសារអ្នកនៅក្នុងប្រទេសនេះមិនឃើញការឃើញនឹងមិនត្រូវជាមួយព្រះអង្គដល់ពេលយើងគេប្រឆាំងព្រះអង្គព្រះអង្គកើតជាសឹកត្រូវជាមួយនឹងមន្ត្រីរបស់ខ្លួនឯងទីផុតនឹងពួកមន្ត្រីនិស្សិតបញ្ញវន្តសបីទៅលោកសងខ្លះនឹងមានការសិក្សារៀនសូត្រយល់ដឹងក៏មិនចូលចិត្តស្ដាច់ដែរនិយាយទៅនឹងដាក់ប្រសងខៀវជុំនេះឲ្យដល់នេះមិនចូលចិត្តស្ដាច់ទេលោកអង្គហ្នឹងដោយសារលោកដឹងថាដំណើររបស់ខុសលោកមិនចូលចិត្តអាហ្នឹងមិនចូលចិត្តខាងគុំនេះណាដល់ពេលយើងកើតជាសឹកត្រូវខ្ញុំដល់ពេលប្រទេសយើងកើតជាសឹកត្រូវគ្នាទីផុតឃើញឃើញលទ្ធផលដូចមានស្រាប់អញ្ចឹងស្មាបាននិយាយទេរបបចង់ពីរហ្នឹងក៏ដួលរលំគ្នាទៅមកទៅមកទីផុតអ្នកដែលឈ្នះគុំនេះហើយអ្នកដែលឈ្នះកុម្មុយនីសហ្នឹងក៏មិនមែនជារបបសាធារណរដ្ឋហើយក៏មិនមែនជាសង្គមរាស្ត្រនិយមទៀតឃើញសង្គមរាស្ត្រនិយមមានពលរដ្ឋគ្រប់គ្រងច្រើនហើយសាធារណរដ្ឋគឺមានមន្ត្រីរាជការនិងកងទ័ពក្នុងប្រទេសដល់ពេលទាំងពីរនឹងផ្ដួលគ្នាទៅមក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 ទីបំផុតអ្នកដែលចូលមកកាន់កាប់ជំនួសគឺកុម្មុយនីសសង្គមរាស្ត្រនិយមក៏អាចលុតបាត់ទៅសាធារណរដ្ឋក៏អាចលុតដែរចាត់ទុកថាទាំងពីរនឹងអាចលុតស្មើគ្នាចុះព្រោះលែងសល់អីទៀតហើយឃើញទេអ្វីដែលអាត្មាចង់និយាយហ្នឹងក៏ប៉ុន្តែចង់និយាយថាដែលហៅថាការបូជាមន្ត្រីរាជការគឺការសហការរាជកិច្ចរបស់ព្រះអង្គការចាក់បំពេញគោលបំណងព្រះរាជាពីដើមទីឡើយចេះតែយល់ឃើញថាប្រទេសរបស់ប្រទេសដែលខ្លួនកើតប្រទេសដែលខ្លួនគ្រប់គ្រងគឺជារបស់ខ្លួនដូច្នេះការដឹកនាំរបស់ខ្លួនវាទាមទារឲ្យពលរដ្ឋហ្នឹងសហការមួយខ្លួនទៅក្នុងធ្លុងជាមួយខ្លួនបើមិនដូច្នោះទេពលរដ្ឋដែលមិនដែលប្រឆាំងនឹងព្រះអង្គវាទៅជាសត្រូវរបស់ព្រះអង្គដូចមន្ត្រីដែលនៅក្នុងសម័យនោះអញ្ចឹងដោយសារពួកគេយល់ឃើញផ្សេងហើយព្រះអង្គយល់ឃើញផ្សឹងហើយព្រះអង្គនឹងមិនអាចយកឈ្នះខ្លួនឯងផងមិនអាចបដិសេធកំហុសរបស់ព្រះអង្គបានផងទីផុតចង់ចង់ព្រះអង្គខ្លាយទៅជាបពុអ្នកដតីតែត្រូវជាមួយនឹងអ្នកនៅក្នុងក្រុងរបស់ខ្លួនឯងឃើញខ្ញុំបានខាងក្រោយខាងក្រោយមកព្រះអង្គចូលមួយគុំនេះចូលក្នុងព្រៃមកគេចូលអីមួយពួកណានេះប្រវត្តិសាស្ត្រច្បាស់កលែតមែនអាត្មាចេតថាគេអានេះយើងនិយាយតាមការពិតបងចូលមកដើម្បីផ្ដួលរបបសាធារណរដ្ឋត្រូវរើគ្នាជាមួយគុំនេះមកពីប៉ែកខាងចិនប៉ែកខាងយួនប៉ែកខាងសូវៀត3 4នាក់ហ្នឹងនិយាយទៅ4ពួកហ្នឹងគុំពលពតមកក្រុមចិនមកក្រុមសូវៀតមកក្រុមយួនមកក្រុមពួកអ្នកទាំងអស់ហ្នឹងកាលហ្នឹងនៅត្រូវរើគ្នាសហការគ្នាចេញពីព្រៃមកបផ្ដួលរបបសាធារណរដ្ឋអស់លីងឃើញទេខ្ញុំពេលនោះយើងបាត់បង់ខ្លាំងណាស់បាត់បង់ទាំងទ្រព្យធនធានបាត់បង់ទាំងនិស្សិតបញ្ញវន្តបាត់បង់ទាំងស្មារតីជាពិសេសបាត់បង់ស្មារតីបាក់ស្បាតមែនទេមិនចឹងអ្វីដែលអាត្មាលើកឡើងបន្តិចហ្នឹងចង់និយាយថាដោយសារថាការដឹកនាំនៅក្នុងសម័យនោះជាការដឹកនាំបែបរាជានិយមដឹកនាំបែបព្រះអង្គដឹកជាមកណាដល់ពេលអញ្ចឹងមានន័យថាព្រះអង្គប្រៀបដូចជាក្បាលខ្លែងហើយយើងទាំងឡាយដូចជាកន្ទុយខ្លែងដល់ពេលកន្ទុយខ្លែងក៏វត្តត្រូវក្បាលខ្លែងខ្យល់មកក៏វត្តត្រូវនេះក៏ដាច់គ្នាចេញទៅពីទៅដែលត្រង់ទៅហ្នឹងអាត្មាចង់និយាយថាការមិនសហការរាជកិច្ចទុកថាមិនមែនมันបានធ្វើការបូជាដល់ព្រះជាទេដល់ពេលអញ្ចឹងបានជាការបូការមិនបូជាព្រះជានឹងវានាំឲ្យមានរឿងរ៉ាវខាងក្រោយមកគឺព្រះជានឹងคล้ายទៅជាសឹកសត្រូវជាមួយនឹងមន្ត្រីរបស់ខ្លួនឯងដំបងដៃមិនចង់คล้ายជាសឹកសត្រូវទេប៉ុន្តែការដឹកនាំខុសដល់ពេលខុសហើយដកខ្លួនមិនបានដល់ពេលអ្នកក្រុងនេះមិនយល់ចិត្តទៀតមិនបានលួងលោមព្រះអង្គមិនបានសេរីសរងបង្វែរព្រះអង្គអះបើនិយាយទៅវាមានហេតុផលច្រើនហេតុយើងក៏មិនអាចដឹងថាហេតុអីបានជាគេបង្វែរព្រះអង្គបានទីបំផុតទៅចោលមិនចង់មានសត្រូវមកញុះញង់ផង
ព្រះរាជារបស់ខ្មែរខ្លាយជាសឹកតែត្រូវរបស់មន្ត្រីរាជការខ្មែរក្នុងសម័យនោះឃើញដល់ពេលយើងអត់សហការគ្នាណាអត់សហការគ្នាមិនកើតជាមង្គលទេប្រទេសយើងកើតសង្គ្រាមផ្សារទៀតអាសង្គ្រាមជាមួយនឹងបារាំងជាមួយនឹងសៀមជាមួយនឹងយួនឆ្អែតចនហើយមកសង្គមរាជនិយមបានស្រួលខ្លួនបន្តិចដូចយើងដេកមកស្រួលខ្លួនងើបឡើងសង្គ្រាមទៀតតាំងពីរបបសាធារណរដ្ឋកើតឡើងសង្គ្រាមរហូតមែនអត់នោះអានេះរឿងពិតណាហោះឥឡូវយើងមកនិយាយមកសម័យទៀតទៅចូលដល់សម័យសាធារណរដ្ឋយើងលែងនិយាយស្ដាច់ហើយយើងនិយាយថាអ្នកណាដឹកនាំកម្ពុជាគេនៅក្នុងជាស្ដាច់ម្ដងសេនាមុខលន់នល់ឬលោកចេងហេងឬទ្រង់ស្រីមតៈប្រមុខលោកអិនតាមអីចឹងទៅទាំងអស់នោះទុកថាដូចជាស្ដាច់ចុះញុំអាត្រង់ដែលពលរដ្ឋយើងដែលមានការយល់ដឹងណាតាមពិតទៅនៅក្នុងសម័យសាធារណរដ្ឋប្រសិនបើយើងសហការគ្នាមានន័យថាពលរដ្ឋទាំងអស់នោះមានការយល់ដឹងហើយធ្វើការសហការរាជកិច្ចជាមួយនឹងក្រមមន្ត្រីអស់នោះប្រទេសយើងក៏មិនចឹងដែរមិនធ្លាក់ទៅជាសង្គ្រាមសម័យពលពតដែរនៅក្នុងខ្សែភ្នែករបស់និស្សិតបញ្ញវន្តភិក្ខុសង្ឃមន្ត្រីរាជការជើងចាស់នៅក្នុងសម័យនោះគេបានឃើញថាការសេពគប់ជាមួយនឹងកុម្មុយនីសវាជាហានិភ័យសម្រាប់ប្រទេសទីមួយពួកកុម្មុយនីសនៅក្នុងស្រុកខ្មែរស្រាច់ផងដោយសារព្រះអង្គអនុញ្ញាតឲ្យគេដាក់ក្នុងទ័ពក្នុងស្រុកខ្មែរយើងហ្នឹងដល់ពេលទី2ក្រោកឃើញថាគេមិនចង់មិនមានចេតនាចេញអំពីស្រុកខ្មែរវិញទេចង់ទៅលេបស្រុកខ្មែរដូច្នេះពួកអ្នកទាំងអស់នោះមិនអាចទទួលយករឿងហ្នឹងបានទេខ្លាចស្រុកធ្លាក់ទៅក្នុងសង្គ្រាមអានេះជាចេតនាល្អណាខ្លាចស្រុកធ្លាក់ទៅក្នុងការលេបបបរទេសប៉ុន្តែมันអាចធ្វើស្អីបានដោយសារអំណាចជាប់ដីស្ដេចដូច្នេះទម្លាក់ព្រះអង្គចេញទៅទម្លាក់ព្រះអង្គចេញយកអំណាចក្នុងការការពារស្រុកនេះសត្វបញ្ញវន្តក្នុងក្រុងពួកគេយល់រឿងហ្នឹងយ៉ាងបានជានេះសត្វក្មេងៗខ្ញុំឃើញក្នុងវីដេអូពួកគេចូលរួមស្អីអូពេញទឹកពេញដីមិនមែនដោយការបង្កិតបង្ខំទេចូលរួមចេញចិត្តព្រោះគេយល់ពីស្ថានភាពរបស់ប្រទេសប៉ុន្តែវាចម្លែកអីអ្នកស្រុកអ្នកស្រែដែលមានទម្លាប់មិនសូវតាមស្ដាប់តាមដាននេះមានវិជ្ជាដែរសម័យនោះប៉ុន្តែមិនសូវតាមដានដឹងថាប្រទេសរបស់ខ្លួនមានបដិបត្តិយ៉ាងម៉េចបែបបត់យ៉ាងម៉េចហើយគាត់ប្រើតែក្តីស្រឡាញ់លើវាដូចថាគាត់ស្រឡាញ់ idol គាត់ចឹងបើថាគាត់ស្រឡាញ់ហ្នឹងគឺស្រឡាញ់ហើយគ្មានការកែប្រែទេចង់ឲ្យ idol របស់គាត់ទៅស្អីក៏បានដែរសម័យនោះអូយមនុស្សស្រឡាញ់ដាច់ស្រឡាញ់មែនទែនដាច់តាមដល់ពេលអ្នកក្រុងគេដឹងរឿងគេបត់បែនបានក្តីស្រឡាញ់របស់គេមានដែរប៉ុន្តែគេមានការយល់ដឹងដូច្នេះរឿងខ្លះគេបែងចែកនេះគួរស្រឡាញ់នេះមិនគួរស្រឡាញ់ជាប់មិនបានបើនាំទៅខុសអញ្ចឹងគេក៏នាំគ្នាបង្កើតរបបថ្មីដើម្បីយកអំណាចក្នុងដៃតបតល់ជាមួយនឹងពួកកុម្មុយនីសដែលនៅក្នុងស្រុកខ្មែរនេះបោះប្រទីពេញទឹកពេញដីមានទាំងអ្នកលឿងមានទាំងច្បាមពើមានទាំងអីនោះណាទាំងពេងតពាំងកលឹងទាំងស្អីមានទាំងអស់នោះគេហ្នឹងទាំងពេលនៅក្នុងក្រុងនៅជនបទព្រៃវៃនេះពេញទឹកពេញដីយកតាណាអស់ទេអ្វីដែលគេធ្វើនោះគឺគេចង់បានឯករាជ្យពិតប្រាកដចង់បានពលរណភាពពិតប្រាកដចង់បានភាពជាម្ចាស់ពិតប្រាកដមិនចង់ឲ្យមានការលេីឡំទេខ្លាចគេលេបតបាក់របស់ខ្លួនវាមានហានិភ័យអញ្ចឹងដល់ពេលពលរដ្ឋនៅស្រុកនៅស្រែណាញោមអត់យល់អត់យល់ព្រះរាជាណាព្រះរាជាក្នុងទីនេះអាត្មាសម្ដែងជាក្រមមន្ត្រីណាដល់ពេលចង់ឲ្យមានបំពេញបំណងជាមួយពួកអ្នកធ្វើការណាមានតែចូលដៃចូលជើងជាមួយពួកអ្នកខាងក្រៅហ្មងនោះនេះរត់ទៅប្រៃថែមទៀតអាគេប្រាប់អាត្មាទេទៅប្រៃនោះគូទៅដូចទៅចូលរួមបដូររដ្ឋរបស់ខ្លួនអញ្ចឹងទៅត្រូវនៅក្នុងទេហើយនាំគ្នារត់ទៅប្រៃពេញទឹកពេញដីទៅងាប់នឹងប្រៃនោះផងមកវិញមកងាប់ជាមួយជាបានខ្មែរឯងថាទៀតអានឹងហើយដែលអាត្មាថាតាមពិតទៅការបូជាមន្ត្រីរាជការបូជាស្ដេចទី1គឺការសហការរាជកិច្ចរបស់ព្រះអង្គដល់ពេលយើងមិនសហការយើងខ្លាចជាសឹកត្រូវរបស់មន្ត្រីរាជការ
ដល់ពេលខ្លាយជាសត្វត្រូវបងត្រូវជាការចោមិនចោមត្រូវជាការខ្លះបានទុកពលរដ្ឋរបស់ខ្លួនឯងគឺជាសត្រូវអញ្ចឹងនៅក្នុងរបបសាធារណរដ្ឋនិយមសួរថាខ្មែរណាចង់បាញ់ខ្មែរប៉ិនបើក្រុមអស់ឯងរត់ចូលព្រៃអស់ហើយនោះហើយមកវិញសាក់ពាក់អាវខ្មៅអញ្ចឹងណាដឹងថាខ្មែរខ្មែរឲ្យតែមកបាញ់ទីផុតណាគេបាញ់ខ្មែរយើងនាំមុខចេញពីព្រៃមកខ្មែរយើងនៅមុខគេហើយខ្មែរយើងនៅក្រុងគឺខ្មែរសុទ្ធហើយខ្មែរលេខបរទេសនៅពីក្រោយយើងបាញ់អ្នកឡាលាយពីខាងមិនឃើញអត់នោះអាត្រង់ទាំងនោះខ្មែរបានលើកទៀតការមិនសហការរាជកិច្ចហ្នឹងគឺការមិនបានចាក់បំពេញគោលបំណងរបស់មន្ត្រីរាជការមានន័យថាមន្ត្រីរាជការមួយគេត្រូវការដឹកនាំស្រុកទៅបែបណាហើយយើងនេះមិនបានយល់ដឹងមិនព្យាយាមស្វែងយល់ថាប្រទេសត្រូវបែបបនបែបម៉េចតាមពិតទៅបើយើងយល់ការយើងបែបបតទៅមួយណាក៏អាចបានសុខសាន្តដែរឲ្យតែយើងរួមរวมគ្នាប្រទេសយើងក្នុងទម្រង់បែបនេះយើងបត់ទៅអញ្ចឹងប្រទេសយើងក្នុងទម្រង់បែបនោះយើងបត់ទៅអញ្ចឹងជាធម្មតាឲ្យតែក្បាលនិងកន្ទុយនោះវាត្រូវគ្នាភាគច្រើនតែបានសុខប៉ុន្តែដល់ពេលក្បាលកន្ទុយបកមិនត្រូវគ្នាខ្យល់មកដាច់បាត់ខ្លែងនោះពីមុនប្រអងដឹកនាំមកល្អដល់ពេលប្រអងដឹកនាំចាប់ដើមខុសយើងនេះមន្ត្រីនៅក្នុងក្រុងបត់ត្រូវមួយប្រអងប្រអងទៅកុម្មុយនីសយើងមានតែកុម្មុយនីសណាយើងមកសេរីដល់ពេលនោះហើយប្រទេសជា2មួយទៅខាងអាមេរិកមួយទៅខាងកុម្មុយនីសហើយជា2អោះអានឹងសូមចប់ត្រឹមនឹងចោះដល់ពេលចូលដល់សម័យសាធារណរដ្ឋហើយប្រសិនបើពលរដ្ឋក្នុងពេលនោះបត់មកខាងសាធារណរដ្ឋអស់នេះស្រុកយើងក៏សកសានដែរសម័យនោះប៉ិនអត់ចង់ណាដល់វគ្គសាធារណរដ្ឋគឺក្បាលម៉ាស៊ីនមន្ត្រីរាជការក្នុងសម័យសាធារណរដ្ឋនោះដូចក្បាលខ្លែងហើយចំណែកពលរដ្ឋតាមស្រុកតាមស្រែដែលសម្លាញ់ដាច់តាមែនតើនោះដូចកទុយខ្លែងហែកគ្នាជា2ទៀតទៅចូលជើងខាងនោះមកព្រួលនេះវិញទីផុតយើងទាំងពីរនឹងជួលគ្នាដូចចង្រិតដែកមានសភើមួយវាសេពីចង្រិតដែកពូនិយាយនេះតែប៉ុណ្្នឹងទៅជុលមកដល់សម័យសពថ្ងៃហ្នឹងតែយ៉ាងទៀតញោមអាមាមហ៊ាននិយាយទេគាត់ថារបៀបតែយ៉ាងទៀតតែមិនសូវព្យាយាមយល់ពីគ្នាទេហែកគ្នាទៀតមួយចាក់ឲ្យតែនេះមួយចាក់ឲ្យតែនោះនឹងហែកគ្នាទៀតហើយតែធ្លាប់មានរឿងម្ដងទៀតខ្ញុំកុំសង្ឃឹមសល់ដែរម្សានេះទៅវត្តអារាមសល់ផងនិយាយមែនតើកុំថាឲ្យសល់ពុទ្ធរូបតែពុទ្ធរូបសល់ផងម្សានេះបើមានរឿងម្សាទៀតអញ្ចឹងបានថាទម្លាក់ការឆ្លាញ់ស្អប់ហ្នឹងឲ្យមកនៅទៀតប្រាសតិបញ្ញាហ្នឹងឲ្យច្រើនបន្តិចអាត្មាអាចខាត់ការឆ្លាញ់ស្អប់របស់ញោមបានទេប៉ុន្តែសូមគ្រប់គ្រងវាបានហើយត្រឡប់យកសតិបញ្ញាការរៀនសូត្រហ្នឹងមកគ្រប់គ្រងវិញល្អជាងមានពេលខ្លះទោះបីថារឿងខ្លះយើងមិនចង់ក៏ត្រូវតែធ្វើដែរបើប្រទេសយើងត្រូវបត់ទៅអញ្ចឹងយើងបត់ទៅអញ្ចឹងសិនធ្វើមិនឲ្យប្រមនេះយើងបត់ទៅណាបត់ទៅណងយើងបត់ទៅណាបត់ទៅណងប្រមគ្នាបែបហ្នឹងយើងមិនស្អងប់ទេតែបត់ខុសគ្នាហែកគ្នាជាពេលជាបីដូចសម័យមុនទៀតហើយយ៉ាងអត់បានទេអាត្រង់ទៅហ្នឹងអាត្មាកំពុងចង់និយាយថាការបូជាមន្ត្រីចការបូជាស្ដេចហ្នឹងទីមួយគឺការចាក់បំពេញគោលបំណងរបស់ព្រះអង្គក្បាលម៉ាស៊ីនមួយប្រសិនបើបត់ទៅណាសក្កតុយវាមិនបត់ទៅហ្នឹងអត់ចាក់បំពេញណាចាក់បំពេញគោលបំណងអត់សហការនេះគឺខ្ទេចទៀតហើយយ៉ាងបានថាមន្ត្រីរាជការហ្នឹងតាមពិតទៅក្នុងពុទ្ធសាសនាលោកចាត់ទុកជាភ្លើងបុគ្គលពួកខ្លះចាត់ទុកថាជាភ្លើងព្រះរហន្តនេះមួយចាត់ទុកថាជាភ្លើងហើយបានទុកតែភ្លើងលោកអាក្រក់មែនមែនទេចាត់ទុកជាភ្លើងថាឧបមាថាភ្លើងណាប្រសិនបើយើងចេះបដិបត្តិជាមួយវាយើងចង់យកទៅប្រើដុតបូជាដាំបាយដាំទឹកឆ្នៃលោហៈលង្ហិនស្អីក៏បានដែរប្រើបានច្រើនណាតែមិនចេះបដិបត្តិមួយភ្លើងតែឆេះឲ្យពេញស្រុកព្រះរហន្តហ្នឹងញោមព្រះរហន្តតែយើងមិនចេះបូជាទេញោមមិនស្គាល់ថាមិនទៅខៅគួនមិនស្គាល់ថាមិនទៅទោសគេនាំទៅជេពេញទឹកពេញដីអញ្ចឹងនៅរូបរបស់គ្នាញោមញោមមកបើនិយាយទៅដូចប៉ាដែរហាពេកនៅក្នុងអតីតកាលធ្លាប់មានបពុតលើកឡើងណាលើស្មារតីរឿងចោះមិនឲ្យញោមជឿឡើងរឿងដើម្បីឲ្យគិតឲ្យសំពេច
នៅក្នុងសម័យដតកាលព្រះសម្ពុទ្ធធ្លាប់លើករឿងមួយកាលនោះព្រះអង្គខ្លួនឯងហ្នឹងព្រះអង្គកើតទៅជាអ្នកបុសប៉ុន្តែអ្នកបុសបែកឥសីណាមានតបធម៌ខ្លាំងក្លាបដិបត្តិល្អហើយព្រះពុទ្ធអង្គយើងហ្នឹងព្រះអង្គនិមន្តទៅក្បែរក្រុងវាចៃដនអីអាអ្នកក្រុងហ្នឹងវាប៉ះអាចំក្រុងមនុស្សដែរមិនជ្រះថ្លាក្នុងមជ្ឈដ្ឋានច្រើនមានម្នាក់ហ្នឹងគេធ្លាក់តំណែងថ្មីថ្មីដល់ពេលគេដើរចេញពីវាំងមកគេដើរជួបព្រះអង្គនេះគេឃើញព្រះអង្គកត្រេកកត្រាចុះថាបោះមានស្អាតបាតអីប៉ុណ្ណាហ្នឹងគេកើតទឹកភេទល្មិចគេថាព្រះអង្គហ្នឹងចឹងរៃគេថាមកពីឃើញថាបោះហ្នឹងចឹងរៃទៅសដោះទឹកមាត់ទៅជេរស្ដីទៅបន្ទោសស្រាយនឹងព្រះអង្គហ្នឹងព្រះអង្គអត់តបថាម៉េចទេព្រះអង្គអត់ប្រកាន់ក៏ហួសទៅបាត់ទៅវិច័យដនទៀតអាគាត់ហ្នឹងមិនដឹងជាយ៉ាងម៉េចស្រាប់ថាអ្នកវាំងនោះគេហៅឡើងតំណែងវិញគេថាយល់ខុសទេគេតម្លាក់តំណែងហើយគេជ្រុលហ្នឹងគេហៅទៅឡើងវិញដល់ពេលបានឡើងតំណែងវិញចាំរឿងហ្នឹងថាតាមពិតទៅទាំងរៃរបស់អញអញតម្លាក់ចោលតម្លាក់នៅតែបោះហ្នឹងខ្ញុំបង្កើតអាកំណត់អាក្រក់ហ្នឹងហើយនាំពីលទៅបានមកណោមនុស្សលងងហើយនាំនេះបកកោប្រកាសឋានាគេចឹងរៃចឹងប្រមាណអ្នកមើលធ្វើតាមខ្ញុំទៅខាក់ទៅស្ដោះទៅជេរខ្ញុំគិតមើលមនុស្សលងងមួយមនុស្សខូចមួយពីលមួយដឹកនាំមនុស្សលងងធ្លាក់នៅរូបងវាយអត់អត់អ្នកណាគេដែលយល់ថាខ្លួនឯងចឹងរៃនេះចឹងរៃនោះរោគស៊ីម៉ាងខ្លះថាបែកគ្រួសារខ្លះថាធ្លាក់តំណែងខ្លះថាភ្លើងឆេះផ្ទះខ្លះតែនេះយកនាំគ្នាប្រមូលចឹងរៃរបស់ខ្លួនយកទៅលាក់ឲ្យបងដែលតបងមិនដឹងអីសោះនាំគ្នាទៅខាក់ទាំងមាត់ស្ដោះឲ្យបន្តិចជេបន្តិចក្តីបន្តិចគប់ដុំថ្មបន្តិចរោរឿងបន្តិចវាបន្តិចធ្វើបាបតបងត្រឡប់ទៅឡើងប៉ុន្តែតបងនោះគាត់មានតបៈធោះគាត់មានខន្តីគាត់អត់មកគាត់អត់តបតថាមិនមានណាណាខ្ញុំក្នុងសម័យនោះសំបីតទេវតាទាំងឡាយទ្រាំលេងបាបមកនោះវាអាក្រក់ពេកលេងមនុស្សមនកោនាំនេះធ្វើយ៉ាងពាក់កដានេះកោនាំនេះទៅធ្វើបាបមនុស្សម្នាក់យ៉ាងហើយសត្វតបមានសិលទៀតទេវតាទ្រាំបានលេងចម្បាំងជាមួយអ្នកស្រុកមកតលាក់អាពុទ្ធដូចលើអាចកាយតលាក់ដូចស្អីចឹងតលាក់ដាវតលាក់លពែចឹងមកងក់អស់មនកោអានេះរឿងវាមានកន្លងមកយូរហើយមិនដឹងថាព្រឹត្តិការណ៍វាកើតតាមរបៀបណាប៉ុន្តែពុទ្ធធ្លាប់លើកឡើងចឹងដោយសារការស្អប់បំណាច់ថាស្អប់ទ្រាំបានទ្រាំឃើញមនុស្សមកវងមកវាយទៅធ្វើបាបមនុស្សល្អមួយគ្មានដឹងអីសោះចឹងរឿងនោះអាត្មាលើកឡើងឲ្យញោមស្ដាប់ចង់និយាយថាហេតុអីបានជាពួកសាមណៈព្រាមជាពិសេសព្រះរងទុកថាជាភ្លើងមិនមែនសំដៅយកថាយើងទៅប៉ះមានយើងមិនសេពគប់ទេតែតអនុវត្តខុសដូចភ្លើងចឹងមិនទេឆេះធ្លាក់រូមិនមែនត្រឹមតែប៉ុណ្្នឹងឯងពុទ្ធសាសនាបានចូលទុកថាពុកបដាយគឺជាភ្លើងដែរគ្រូអាចារ្យក៏ជាភ្លើងដែរបានមន្ត្រីរាជការជួនប្រភេទនេះក៏ជាភ្លើងដែរក្នុងន័យផ្សេងផ្សេងគ្នាម្ដាយឪពុកបើអនុវត្តជាមួយល្អបានកូននៅជាមួយណាអនុវត្តល្អដូចធ្វើបុណ្យព្រះរហន្តចឹងតែតអាកតញ្ញូជាមួយផែនដីស្រូបហ្នឹងអត់ភ្លើងគ្រូអាចារ្យក៏យ៉ាងដែរនិយាយថាគ្រូអាចារ្យល្អល្អទេមិនមែនគ្រូរៀនគួរជាលុយផ្សេងគ្រូណាភាពជាគ្រូមានប្រកបដល់ពេលកូនសិស្សបើបដិបត្តិល្អជាមួយចំណេញច្រើនណាតែបដិបត្តិខុសវិញក៏នរុដែរដូចគ្នាក៏ភ្លើងដែរនឹងភ្លើងឆាប់ឆេះដូចគ្នាមួយគ្រូអាចារ្យដែរដល់ពេលមួយទៀតមន្ត្រីរាជការញោមហេតុអីបានមន្ត្រីរាជការទុកដូចភ្លើងដែរជួនប្រភេទពួកនេះបើយើងបដិបត្តិជាមួយអត់ត្រូវបានទេរឿងពេញស្រុកយ៉ាងដែរមនុស្សមានអំណាចក្នុងដៃហើយមនុស្សមានអំណាចក្នុងដៃយល់ថាខ្លួនឯងម្ចាស់ប្រទេសទៀតនេះហាតណាខ្ជាតណាអាចកលាប់ចាក់បានសម្រាប់យើងអនុវត្តជាមួយល្អប្រឆាំងខុសតំណងរោគរឿងខុសតំណងឆ្លើយតបខុសតំណងអត់បានណា
ចូលដល់ភាពកុហលកាយលេងកឹតមុខក្រោយពេលនោះបែកគ្នាក្បាលខ្លែងនិងកន្ទុយខ្លែងលេងខ្វល់ហើយដាច់តាណាដាច់មិនទេញោមដូច្នេះត្រូវរៀនយល់ពីគ្នាទោះបីញោមមានការស្អប់ការស្រឡាញ់មិនដោយក៏ទម្លាក់ការស្អប់ការស្រឡាញ់ឲ្យមកទៀតបន្តិចហើយយកការចានាជាធំចំណុចទី1ដែលអាត្មានិយាយថាការបូជាមត្រីចកាមិនមែនឲ្យញោមទៅក្រាបទៅលូនគេនឹងមេអញអញដឹងពីតាមគេដឹកទៅមកទៅណាក៏បានមិនមែនអីយ៉ាងទេប្រជាតបតៃក៏គេមិននិយាយយ៉ាងដែរតែចង់និយាយថាការយល់ចិត្តការសហការគ្នាគឺជាការបូជាមួយព្រោះមន្ត្រីរាជការទាំងឡាយលើលោកពីដើមទីឡើយចេះតែយល់ថាប្រទេសជារបស់ខ្លួនខ្លួនដឹកទៅនឹងគឺរបស់ខ្លួនអារម្មណ៍ពីមុនទោះបីថាមកដល់ពេលឥឡូវនឹងស្រុកប្រជាធិបតេយ្យគេលែងឲ្យមានអារម្មណ៍ចឹងក៏ដោយប៉ុន្តែមន្ត្រីរាជការទាំងឡាយចេះតែយល់ថាខ្លួនឯងជាអ្នកដឹកមុខជាមេបាអារម្មណ៍វាប្រាប់មកអញ្ចឹងដល់ពេលយានអ្នកនៅពីក្រោយនោះមិនព្យាយាមយល់ទេមិនព្យាយាមសហការទេដឹងតែពីចកាច់ចកើអញ្ចឹងអត់បានយូរយូរខ្លាចជាសត្វត្រូវគ្នាញោមដោយអាត្មានិយាយមិញថាដាច់សេនុនោះមិនចង់ខ្លាចយុទ្ធសត្រូវជាមួយនឹងត្រីណាប៉ុន្តែពេលព្រះអង្គធ្វើកោឲ្យមន្ត្រីមានបានយល់ចិត្តព្រះអង្គឯណាថាព្រះអង្គចង់បានស្អីមិនមែនព្រះអង្គចង់សេពគប់សូមនេះណាប៉ុន្តែចង់យកចិត្តគប់មនេះនោះដោយសារអីដោយសារខ្លាចពួកនោះវារររឿងតើមានដឹងថាធ្លាក់ខ្លួនទៅចង់ឯណាដល់ពេលអ្នកក្រោមនេះដឹងថាចោតព្រះអង្គស្អប់ពើមព្រះអង្គជេរស្ដីខ្លះបន្តបង្អាប់កាត់តរូបអីចឹងអញ្ចេះចង់ឲ្យស្ដាច់ផងក្តៅចិត្តដែរអញមានអំណាចដែរអញខ្លាំងដែរទីបំផុតបំណាច់ការស្អប់នឹងតិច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 អាគេតម្លាក់ខ្លួនឯងផងអាត្រូវនោះចេះតែញុះញង់ស្លឹកត្រចៀកផងខ្លាចជាសក់ត្រូវមួយត្រីរបស់ខ្លួនឯងឃើញក្បាលខ្លែងនឹងកន្ទុយខ្លែងដាច់ពីគ្នាធ្លាក់មកដល់សម័យសាធារណរដ្ឋណេះអញមិនចង់បាញ់ក៏ត្រូវតែបាញ់ឯងពួកឯងរត់ចូលព្រៃហើយឯងបាញ់មកឯងឯងចូលកាន់កំភ្លើងមកបាញ់ចូលក្រុងបើមិនបាញ់មិនទីផុតខ្មែរជាងបាញ់គ្នាមកមើលវីដេអូមួយកងទ័ពសាធារណរដ្ឋកាន់ក្បាលមីអេកូមនិយាយគ្នាជាមួយកងទ័ពមកវិប្រៃណាជេរគ្នាឯងខ្មែរជេរគ្នាឯងគេឲ្យឯងប្រមាណឯងខំនេះខ្ញុំជេរគ្នាមកសន្ទុះទ្រាំបាញ់គ្នាមិនចង់ក៏បាញ់ដែរណាញោមទីផុតក្បាលខ្លែងនឹងកន្ទុយខ្លែងការមិនសហការរាជកិច្ចចាត់ទុកថាជាការមិនបូជាមន្ត្រីរាជការនឹងខ្លាច់ដូច្នេះបើយើងជាពលរដ្ឋមួយមានគិតឬខុសរឿងត្រូវទេបំណាច់ក្តីស្រឡាញ់ក្តីស្អប់មិនដឹងទៅពីទៅតាមតំណឹងចិត្តញោមសហការនេះមិនបានអត់បានទេទុកជាត្រូវណាញោមតែសហការនិយាយស្ដាប់នេះមិនបានអញទុកឯងជាត្រូវឡើយពលរដ្ឋអញ្ចឹងណាញោមហើយពុទ្ធសាសនាមិនដែរថាភ្លើងពួកអ្នកអស់នេះបដិបត្តិជាមួយខុសបាននេះបដិបត្តិជាមួយអ្នកណាបានបដិបត្តិខុសជាមួយអ្នកណាបាននេះរឿងពេញត្រកភ្លើងហ្នឹងបដិបត្តិខុសខុសបដិបត្តិត្រូវត្រូវត្រីចការហ្នឹងអញ្ចឹងបានថាយើងត្រូវយល់ទៅហ្នឹងដល់ពេលទី2ការទទួលស្គាល់គុណតម្លៃញោមអូផែដល់នីតិបាត់ហើយនេះខ្ញុំការទទួលស្គាល់គុណតម្លៃក្នុងទីនេះអាត្មាចង់និយាយថាខ្ញុំចេះបែងចែកសរខ្មៅទេមិនមែនយើងយកចំណុចអក្រក់មួយដែលយើងបានឃើញថាវាខុសមែនហើយយើងយកទៅប៉ាតគ្រប់ទៅរឿងទេខ្ញុំកាលណាយើងប្រើក្តីស្អប់ខ្ពើមខ្លាំងពេករឿងតូចមួយហ្នឹងយើងយកដាក់មុខយើងរហូតយកអាហ្នឹងឲ្យដាក់មុខរហូតដូច្នេះរាល់ការធ្វើត្រូវរបស់គេទាំងឡាយយើងដែរទទួលស្គាល់ទេហើយមនុស្សក្តៅមនុស្សក្តៅបើសិនបើយើងបើសិនតែខ្លួនឯងធ្វើខុសហើយគេពលរដ្ឋមិនទទួលមិនអីណាអញធ្វើខុសមែនអញធ្វើវាមិនទាន់គ្រប់មែនគេជាគេស្ដីគេថាពលរដ្ឋតែដៀលវាមិនអីប៉ុន្តែខំធ្វើត្រូវហើយវានៅតែលៀបពណ៌ថែមទៀតវានៅតែយករឿងអាមិនត្រូវមួយមកលៀបពណ៌រឿងត្រូវនៅទៅជាខុសវិញក្តៅចិត្តហើយមានអំណាចក្នុងដៃផងខ្ញុំពលរដ្ឋយើងសពថ្ងៃយូរយូរកើតជាសត្រូវជាមួយនឹងត្រីរាជការរបស់ខ្លួនឯងស្មាមមើលឃើញថាអញ្ចឹងអានេះនិយាយពីអ្នកសម្រាប់អ្នកខ្លះទេណាមិនទាំងអស់ទេមិនដឹងជាយ៉ាងម៉េចយូរយូរស្រុកយើងអត់កក់ក្តៅមានរំថាពលរដ្ឋដូចជាសត្រូវជាមួយនឹងត្រីរាជការមិនខ្ញុំយល់ថាខ្ញុំមើលឃើញថាអញ្ចឹងទេមិនទាំងអស់ទេប៉ុន្តែមើលឃើញខ្លះឃើញអញ្ចឹង
ហើយហើយខ្ញុំដល់ពេលយើងបង្កើតអារម្មណ៍យកមន្ត្រីរាជការជាសត្រូវត្រូវទីផុតមន្ត្រីរាជការក៏ត្រូវយកទុកយើងជាសត្រូវដែរចង់បំបែប្រទេសចង់បត់ប្រទេសទៅមិនក៏ពិបាកដែរណាអង្គុយភួយអង្គុយទៅភ័យព្រួយថាបត់ប្រទេសប្រែប្រទេសមិនបែបបត់ប្រទេសមិនបើពលរដ្ឋមិនយល់អីផងចឹងតែដឹកនាំស្រួលពលរដ្ឋបះបោពលរដ្ឋកើតសង្គ្រាមជាមួយអានទៀតទៅអញ្ចឹងអាត្រង់តែហ្នឹងវិញមានចំណុចនៃការមិនទទួលស្គាល់គុណតម្លៃខ្ញុំរឿងខុសរឿងត្រូវតែចែកគ្នាដាច់ខុសគឺខុសត្រូវគឺត្រូវអត់មែនអត់មែនបំណាច់ថាការស្អប់ធ្វើមួយហើយកន្លែងណាខុសដឹងតែពីយកអាហ្នឹងទៅដាក់មុខអញ្ចឹងនិយាយគ្នាលេងបានមកអាធ្វើត្រូវមិនខំធ្វើឲ្យត្រូវយ៉ាងម៉េចក៏មិនបានអាចង់កែប្រែនេះក៏មិនបានវាយកតែកន្លែងខុសទៅតែនិយាយខ្ញុំអ្នកវិភាគខ្លះគឺអ្នកនាំរឿងអត់អាលហ្នឹងហ្មងអ្នកវិភាគក្នុងស្រុកខ្លះហ្នឹងសារព័ត៌មានខ្លះអ្នកវិភាគក្នុងស្រុកខ្លះអ្នកកសែតខ្លះអ្នកតាមផេកខ្លះគឺអត់អាលហ្មងរឿងត្រូវទៅជាខុសរឿងខុសទៅជាត្រូវយូរយូរយើងមានតារងស្អប់ពើមគ្នាឯងរោងនិយាយនេះដាក់បានអារឿងល្អសហការនេះនេះបានយូរយូរអារឿងកណ្ដាលហ្នឹងអារឿងសាធារណៈអារឿងប្រយោជន៍កណ្ដាលដែលត្រូវសហការនេះក៏សហការអ្នកកើតដែរពួកស្អប់ពេកវាឆេះឈួលពេកវាខឹងពេកវាមួម៉ៅពេកយូរយូរអញ្ញែអញ្ញៃពលរដ្ឋយើងកើតច្រឹកអញ្ញែអញ្ញៃចង់មិនចង់យូរយូររដ្ឋរបស់យើងត្រីរបស់យើងຕົកពលរដ្ឋខ្លួនឯងជាសត្រូវខ្លះទេនិយាយខ្លះណាត្រឡឹងគ្នាក្នុងកែវភ្នែកដូចសត្រូវអញ្ចឹងនេះខាងនេះនេះខាងនោះអាពលរដ្ឋខ្លួនឯងហ្នឹងដោយសារអីខ្ញុំគោដោយសារចំណុចរបស់យើងមួយដែរគឺការមិនទទួលស្គាល់គុណតម្លៃសដឹងសខ្មៅដឹងខ្មៅកន្លែងដែលគួរទៅសារត្រូវទៅសារមិនត្រូវកំណាញ់មាត់ទៅសារទេតែកន្លែងដែលត្រូវបន្ទោសគឺត្រូវតែបន្ទោសអត់មែនថាឲ្យតែពេញចិត្តហើយអាមិនក៏ពេញចិត្តដែរអញ្ចឹងមែនទេអាបែបហ្នឹងក៏នាំរឿងដែរជួយស្រុកយើងធ្លាក់លងវិញខុសគឺខុសត្រូវគឺត្រូវជាពិសេសយើងជាពុទ្ធសាសនិកពុទ្ធសាសនិកពុទ្ធសាសនាបង្រៀនឲ្យមនុស្សស្គាល់សខ្មៅបើរៀនឲ្យមនុស្សស្គាល់កុសលអកុសលហើយបើយើងអនុវត្តក្នុងការស្គាល់កុសលអកុសលហើយសាប់ឲ្យយើងលែងបែងចែកសខ្មៅអញ្ចឹងអាខុសក៏ដឹងទៅក៏ដឹងថាពីស្អប់ពើមអាត្រូវក៏ដឹងថាពីស្អប់ពើមអញ្ចឹងអត់បានសួរយើងជាពុទ្ធសាសនិកយើងចោលចំហឬយ៉ាងយើងជាពុទ្ធសាសនិកការពុទ្ធសាសនានិយាយវាហេតុផលខ្លាំងបែងចែកសខ្មៅបានល្អដល់ពេលយើងយកអកតិធម្មដាក់មុខអញ្ចឹងបានទេខ្ញុំបានទេអញ្ចឹងថាមន្ត្រីរាជការត្រូវទទួលស្គាល់គុណតម្លៃធ្វើល្អទទួលស្គាល់ថាល្អធ្វើអាក្រក់ត្រូវបដិសេធផ្ទុយមកវិញបើសិនតែយើងមិនទទួលស្គាល់គុណតម្លៃទេខំធ្វើល្អទាំងប្រមាណអត់មាននៅក្នុងកែវភ្នែកផងពេលនោះការស្អប់គ្នាហើយជួនប្រភេទនោះដែលថ្មបច្ចៈដាលតែនោះគឺជាភ្លើងពួកនោះតែខ្ញុំអនុវត្តមិនត្រូវជាមួយទេទុកខ្ញុំជាសត្រូវតែបងហើយស្រុកយើងឆេះទៀតយូរយូរប្រទេសមួយដឹកនាំទៅដឹកនាំមករដ្ឋនឹងដូចទៅផ្សេងពលរដ្ឋដូចផ្សេងពលរដ្ឋនឹងរដ្ឋនឹងយូរយូរទៅកើតសង្គ្រាមស៊ីវិលគ្នាបើមានបរទេសមកជ្រៀតជ្រែកទៀតងាយបំផុតក្នុងការចេះប្រឆាំងគ្នាបាទទេយ៉ាងបានថាអាការមិនចេះបែងចែកសខ្មៅមិនទទួលស្គាល់គុណតម្លៃបំត្រីយកការនឹងគឺជារឿងមួយទៀតគឺជារឿងមួយនាំរឿងមួយទៀតការបូជាមន្ត្រីយកការនឹងគឺការទទួលស្គាល់គុណតម្លៃតាមសមត្ថភាពរបស់គាត់ល្អដឹងល្អអាក្រក់ដឹងអាក្រក់វិជ្ជមានដឹងវិជ្ជមានកុំចេះតែកុំចេះតែយកមកត្រឡប់តលិនអាត្មាឃើញចរិតពលរដ្ឋយើងខ្លះហ្នឹងអាក្រក់ហ្មងចរិតហ្នឹងគឺចរិតបើកដៃបរទេសទម្លីស្រុកខ្មែរហ្មងគឺថាអត់ខ្វល់ធ្វើមិនក្តាស់ដឹងតែពីបតោប្រអាប់តែមួយយ៉ាងមកសមាធិដាក់ធន់ដឹងតែពីសោចដឹងតែពីបតោដឹងតែពីប្រអាប់ដឹងតែបើកកាយដឹងតែពីរោគរឿងដឹងតែពីចំអន់ហើយរូបភាពមនុស្សចាស់នាំនេះធ្វើយ៉ាងហ្នឹងជាមើលក្មេងៗក្រោយក្រោយវាឃើញវាថានយោបាយត្រូវធ្វើយ៉ាងហ្នឹងបានចង់ចូលរួមនយោបាយត្រូវធ្វើដូចមនុស្សចាស់ចេះបតោះចេះបាត់អាប់ចេះជេរចេះលៀបពណ៌
ចេះសោចចេះចំអកចេះកមិនជេចេះតាមរកទោះអត់ចេះធ្វើអីក្រៅប៉ុណ្ណឹងទេខ្ញុំក្មេងក្រៅក្រៅយកបាយរបស់គេនឹងចេញមកតែលវិចឹងចេញមកដូចភ្លើងមកចេញមកពូចឹងរត់ដែកមកចេញមកដឹងតែពីប្រឆាំងអារឿងដែលមកគួរប្រឆាំងក៏ប្រឆាំងដែរអារឿងដែលមកគួរស្របទៅស្របដែរខ្លះហ្នឹងខ្ញុំគិតមើលហើយស្រុកយើងទៅយ៉ាងស្អីខ្ញុំមើលដោយរួមរួមអត់បានទេណាអញ្ចឹងបានថាការដែលយើងមិនបូជាបុគ្គលដែលគួរបូជានោះហើយបាននាំរឿងនោះការមិនទទួលស្គាល់គុណម្លាយពិតអាកន្លែងគេល្អយើងមិនទទួលស្គាល់មិនទទួលស្គាល់គុណអំណាចបំត្រីរាជការទីផនត្រីរាជការនោះចោមចង់អញខ្លាយជាសត្រូវរបស់ពលរដ្ឋខ្លួនឯងដោយសារវាមិនស្រាប់អញផងអញ្ចឹងមិនទេខ្ញុំមួយទៀតការបូជាមន្ត្រីរាជការសម្ដៅលើបដិសន្ឋារកិច្ចនោះបដិសន្ឋារកិច្ចតាមពិតទៅត្រូវមានជាមួយបុគ្គលគ្រប់រូបគ្រាន់តែនៅក្នុងទីនេះអាត្មានិយាយជាមួយមន្ត្រីរាជការបដិសន្ឋារកិច្ចនេះបាននិយាយទៅមានន័យថាសុជីវធម៌ចំពោះការឆ្លើយតបនឹងការនិយាយស្ដីកាយវិការការទទួលរាក់ទាក់អាហ្នឹងគឺយើងត្រូវតែមានណាខ្ញុំប្រទេសគេក៏គេធ្វើយ៉ាងដែរសូម្បីតែស្រុកប្រជាធិបតេយ្យពេញទីក៏គេនៅតែមានបដិសន្ឋារៈជាមួយមន្ត្រីគេដែរគេទុកបុគ្គលពួកហ្នឹងជាបុគ្គលដែលនាំមុខគេបុគ្គលដែលគួរតែឈរមុខបុគ្គលដែលគួរតែគេផ្ទះដៃសាទរបុគ្គលដែលគួរតែគេនឹងបើកផ្លូវឲ្យដើរបុគ្គលដែលគួរតែគេនឹងឈររាក់ទាក់តាមប៉ុន្តែវប្បធម៌នេះគឺជាវប្បធម៌ជំរុញទឹកចិត្តវប្បធម៌ជំរុញបុគ្គលដែលមានគុណសម្បត្តិឲ្យនៅមុខគេទេវាមិនមែនជាការប្រកបគុណជាការប្រស៊ីប្រជោស្អីឲ្យខូចគុណធម៌នោះទេខ្ញុំនៅក្នុងពុទ្ធសាសនាយើងតែងពោលទោសអំពីលោកធម៌ថាការសរសើរការនិន្ទាគឺជាលោកធម៌ហើយត្រូវប្រយ័ត្នចំពោះរឿងធម៌ហ្នឹងប៉ុន្តែទោះជាយ៉ាងណាក្នុងពុទ្ធសាសនាមានទ្រឹស្ដីបកណោគឺការបង្រៀនឲ្យមានការលើកកម្ពស់បុគ្គលដែលគួរសរសើរត្រូវសរសើរមិនកំណាញ់ក្នុងការសរសើរទេបុគ្គលដែលគួរដើរមុខត្រូវដើរមុខទោះបីទៅក្នុងវណ្ណៈលោកក៏ដោយនៅក្នុងចង្កោមលោកសហ្នឹងក៏ត្រូវមានដើរមុខដើរក្រោយក៏ត្រូវមានលើកដៃសំពះក៏ត្រូវមានការបើកផ្លូវទៅតាមវ័យតាមភាសាមន្ត្រីរាជការចាត់ទុកថាជាជនតំណាងរបស់មហាជនជាអ្នកហត់នឿយជាងគេបើគាត់ស្ថិតនៅក្នុងគុណសម្បត្តិមន្ត្រីរាជការពិតអាការឲ្យបដិសន្ធារៈការលើកកម្ពស់គឺត្រូវតែធ្វើនឹងញោមបើមិនធ្វើទេក៏បានដែរបរិជាខ្លះយកទោសយកបីជាមួយមន្ត្រីរាជការកើតជាសឹកត្រូវជាមួយមន្ត្រីរបស់ខ្លួនឯងពួកមន្ត្រីខ្លួនឯងមិនគេរវាក់ឬក៏បីកប៉ុកទៅកើតគេរវាក់ជាមួយដូចថាមិនអើសើអើពើអញ្ចឹងធ្វើខ្លួនស្មើស្មើរៀងប្រមាថមើលងាយបងមិនសមចិត្តស្អប់យូរយូរប្រេះឆានេះព្រោះរឿងតិចតួចខ្ញុំមកក៏មើលដំត្រីរាជការហើយខ្ញុំមើលមយល់ខ្ញុំមើលតែក្នុងគ្រួសារមានពេលខ្លះមនុស្សស្គាល់គ្នាដល់20ឆ្នាំប្រេះឆាននេះព្រោះរឿងប៉ុណ្ណឹងព្រោះរឿងខ្វះបដិសន្ធារៈអស់គារវៈនៅមួយគ្នាយូរអត់គ្រប់អត់ស្គាល់វ័យអត់ស្គាល់ភាសាអត់ស្គាល់ចាស់ទុំវ័យស្មើវ័យស្មើចូលដល់ការប្រមាថថែមទៀតផងអានោះបានទេយូរយូរទៅរឿងគ្នាព្រោះរឿងប៉ុណ្ណឹងឯងញ៉ាអាចំណុចទី3ហ្នឹងវាមិនពិបាកយល់ទេអារឿងបដិសន្ធារកិច្ចជាមួយមន្ត្រីរាជការហ្នឹងប៉ុន្តែត្រូវធ្វើឲ្យស្គាល់ប្រមាណត្រូវធ្វើឲ្យមើលតំណងផងដោយលោកសងយើងហ្នឹងមានបដិសន្ធារកិច្ចជាមួយមន្ត្រីយការទៅកាន់ឆាត់ឲ្យគេទៅកាលកទេលគេទៅដើរអមទៅសាពះគេចឹងមែនទេមែនបែបហ្នឹងទេអានេះវាចូលលក្ខណៈកប់គុណខ្ញុំរូបភាពកប់គុណយើងមើលទៅខុសដាច់ដោយឡែកហ្មងភាពរូបភាពកប់គុណវាខុសអំពីវាខុសអំពីការបដិសន្ធារៈដោយចិត្តខ្ញុំជឿតែខុសគ្នានេះយើងមើលទៅភ្នែកយើងល្មមបាច់រៀនសូត្រច្រើនមើលទៅយល់ហ្មងអាការផ្គប់គុណចេញមកមើលទៅខុសតំណងបើអញ្ចឹងការផ្គប់គុណមិនមែនជារឿងត្រូវការផ្គប់គុណมันសមគួរទេហើយក៏มันគួរធ្វើក្នុងសង្គមប្រជាធិបតេយ្យដែរសង្គមប្រជាធិបតេយ្យមានការផ្គប់គុណទេគឺពួកយើងជាម្ចាស់ប្រទេសស្មើគ្នាគ្រាន់តែក្រមនេះជាតំណាងឲ្យយើងឯងប៉ុន្តែបដិសន្ធារកិច្ចគឺត្រូវតែធ្វើបើយើងមិនធ្វើបដិសន្ធារកិច្ចចំពោះជនអត់ហ្នឹងទេវាស្មើនឹងសង្គមមួយហ្នឹងអត់លើកកម្ពស់ជនដែលជាគំរូទេអត់លើកកម្ពស់ជនដែលមានការលះបង់ទេ
អត់លើកម្ពស់ជនដែលមានសមត្ថភាពទេអត់លើកម្ពស់ជនដែលនាំមុខគេទេដូចថាវាអត់មានមេអត់មានបាអត់មានអីចឹងវាអត់មានវិន័យវាអត់មានរបៀបរបបសមរម្យទេដូច្នេះរឿងបដិសន្ធារកិច្ចត្រូវតែមានជាមួយមន្ត្រីរាជការមួយព្រះរាជាចឹងស្បីព្រះអង្គជាប្រពន្ធក៏ព្រះអង្គឲ្យតម្លៃព្រះរាជាដែរមិនមែនថាអញត្រាស់រួយអញលើសគេចឹងអត់ទេខ្ញុំសម្រាប់ប្រសាពុទ្ធបើខ្ញុំទៅសិក្សាអំពីពុទ្ធសាសនាព្រះអង្គឲ្យតម្លៃព្រះរាជាណាមកថាព្រះរាជានឹងមកពីណាព្រះរាជានឹងព្រះអង្គតាំងនៅក្នុងសារឬក៏អត់គឺព្រះអង្គឲ្យតម្លៃក្នុងភាពជាស្ដេចទាំងវិភាកសម្ដីឡើងនិយាយដូចព្រះអង្គនឹងស្ដេចចឹងព្រះអង្គគោរពដែរមហាបពុតមហាអីចឹងស្បីព្រះរហន្តទាំងឡាយនឹងឲ្យតម្លៃដល់ព្រះរាជាដែរតាមការនិយាយរយៈតៈជាមួយនៅក្នុងពុទ្ធសាសនាក្នុងវិន័យលោកបង្រៀនឲ្យឆ្លើយតបជាមួយអ្នកធំនឹងទេផងមានពេលខ្លះកលៈទេសៈខ្លះភិក្ខុសង្ឃគួរតែធ្វើកិច្ចយកចិត្តដើម្បីបញ្ជាភ័យអំពីអ្នកធំពួកអ្នកធំខ្លះកាលណាយើងមើលទៅយល់ថាបើយើងមិនរយៈតៈមិនបដិសន្ធារៈជាមួយទេនាំរឿងដល់វត្តយើងគួរតែធ្វើការបដិសន្ធារៈយកចិត្តខ្លះទៅមិនមែនធ្វើប្រពន្ធទេប៉ុន្តែចង់លុបបំបាត់នៅភាពប្រេះស្រាំអញ្ចឹងណាពួកជួនពួកខ្លះមានអំណាចធំកាលណាយើងមិនរយៈអើពើជាមួយទេប្រេះស្រាំដូច្នេះបដិសន្ធារៈតិចតួចគឺជាធម៌ចូលទៅលុបបំបាត់ស្នាមប្រេះស្រាំភិក្ខុសង្ឃក៏ត្រូវធ្វើដែរចាំបាច់និយាយទៅថ្មីយើងជាពុទ្ធសាសនិកខ្ញុំដូច្នេះការបូជាមន្ត្រីរាជការដូចមិនប្របាក់ទេទីមួយគ្រាន់តែសហការរាជកិច្ចមួយព្រះអង្គមួយក្រុមគាត់ប្រទេសយើងត្រូវតែដើរទៅរួមគ្នាទៅចម្រើនបតតាបតទាំងអស់គ្នាបើត្រូវកែកែទាំងអស់គ្នាត្រេកទីទីគ្នាមិនមែនគួយតែប្រឆាំងទេមិនមែនគួយតែបែរក្បាលខុសពីគ្នាទេដល់ពេលទី2ការទទួលស្គាល់គុណតម្លៃពិតចេះបែងចែកសរខ្មៅមន្ត្រីល្អឲ្យដឹងតែល្អគេធ្វើល្អឲ្យដឹងតែល្អគុណសម្បត្តិរបស់គេមានត្រូវតែលើកសរសើរមិនមែនយករឿងមួយទៅលៀបរឿងមួយទៅលៀបរឿងមួយយូរយូរទៅកើតតែស្រុកអត់រុកចាក់រុកគ្នាយូរយូរកើតជាស្រុកត្រូវគ្នាយើងមិនចង់ជន់ដានចាស់ទៀតទេនៅពេលទី2បដិសន្ថារកិច្ចនេះគួរតែមានមួយមន្ត្រីរាជការទោះបីសមណៈព្រាហ្មណ៍ក៏ត្រូវតែធ្វើដែរស្មារតីយល់ថាអាចចំណុចចុងក្រោយនេះដូចមិនពិបាកបញ្យល់យល់គឺខ្ញុំចាស់ទុំអស់ហើយរឿងអត់ហ្នឹងដូចមិនមែនថាអាត្មាក្មេងជាងត្រូវបញ្យល់រឿងហ្នឹងទេអារឿងបដិសន្ថារកិច្ចខ្ញុំគួរដឹងថាត្រូវធ្វើមិនពួកជនពួកហ្នឹងខ្ញុំត្រូវចាំកាលណាយើងអនុវត្តជាមួយមិនល្អទេដូចភ្លើងចឹងពុទ្ធរតនាថាភ្លើងជន់ពួកហ្នឹងបើអនុវត្តល្អបើអនុវត្តត្រូវចម្រើនបើតែអនុវត្តខុសមិនបានទេអ្នកខ្ញុំហ่ะការចូលទៅពឹងពាក់កិច្ចការខ្លះក្នុងកិច្ចការរដ្ឋបាលគ្រាន់តែយើងសម្ដីល្អជាមួយឲ្យតម្លៃគាត់ទទួលស្គាល់គាត់ត្រឹមត្រូវជាមួយនឹងដូចការងារនឹងធូរលុងទៅចឹងដែរមើលតែឯងចេញមកក្នុងកសែភ្នែកទុកគាត់នឹងដូចស្អីមិនដឹងអាគេមិនខ្មៅទុកគេដូចខ្មៅទៅឡឹងគេក្នុងកែវភ្នែកទៅលាក់គេចឹងអត់បានទេខ្ញុំអាកិច្ចការត្រូវធ្វើត្រូវទៅធូរទៅយតាំងវិញមានបានទៅមុខទេនៅនោះអីចង់មែនណាមេភូមិមេឃុំឯហ្នឹងបើតើលោកចេះរាក់តាក់មួយគាត់និយាយល្អគាត់និយាយតែហ្នឹងអូយកិច្ចការស្រួលគាត់តរេតគាត់ហ្នឹងបាក់ហត់យើងទេបើតើឯងទុកគាត់ដូចរត់ដូចប្រែមិនសូវយកភ្នែកមើលគាត់ចេញមកដូចមិនសូវស្រួលសលឹងគាត់ក្នុងនៃឯក្នុងនៃអញ្ចឹងមនុស្សអញ្ចឹងយូយូអាមិនចង់ធ្វើខ្លួនផ្សេងពីយើងក៏ខ្លាចផ្សេងយើងយូយូធ្វើខ្លួនជាសក្ដិត្រូវយើងវិញតើស្អប់យើងដឹងរឿងវិញតែបើយើងរាក់តាក់មួយគាត់ធម្មតាក្នុងនាមជាញោមវត្តក្នុងនាមជាអ្នកភូមិក្នុងនាមជាមន្ត្រីក្នុងនាមជាបាសកាទទួលស្ទរតកាស្មាអត់មានបែងចែកតែគាត់ជាស្អីអត់សលឹងគាត់ទុកគាត់ក្នុងកសែភ្នែកយ៉ាងម៉េចកិច្ចការតែជាធូរយ៉ាងម៉ងកិច្ចការវត្តហ្នឹងសង្ឃថាយើងបាច់ធ្វើអីស្រួលប្រើគាត់វិញចង់ទៅវិញញោមរឿងចឹងត្រូវយល់ឥឡូវអាត្មានិយាយប៉ុណ្ណឹងចុះខ្ញុំតាមពិតទៅការបូជាមន្ត្រីជាការមិនពិបាកយល់ប្រហែលទេគាត់មានពាក្យបានផ្ញើចុងក្រោយថាយើងកើតនៅក្នុងប្រទេសមួយគ្នាបើយើងបត់ក្បាលត្រូវគ្នាទេមានរឿងហ្នឹងទោះបីថាយើងគុំមនេះក៏ដោយយើងសេរីក៏ដោយគុំមនេះដូចគ្នា
ក៏បានសក់ជាងមកខាងកុម្មុយនីសមកខាងសេរីដែររឿងពិតគឺអញ្ចឹងសេរីដូចគ្នាសេរីសេរីដូចគ្នាបើថាកុម្មុយនីសស្ថានភាពកលៈទេសៈនឹងត្រូវកុម្មុយនីសសិនក៏កុម្មុយនីសដូចគ្នាដែរបើថាការដឹកនាំនឹងត្រូវសេរីសេរីបើថាកលៈទេសៈនឹងការដឹកនាំនឹងមិនអាចអត់ផ្តាច់ការបានទេត្រូវផ្តាច់ការគឺត្រូវប្រមគ្នាទៀតតបទីងបតុងដូចក្បាលខ្លែងហើយនឹងកតុយខ្លែងហើយគឺរឿងទៀតហើយដូច្នេះចូលគ្រប់គ្នានឹងព្យាយាមយល់ពីបរិបទប្រទេសរបស់ខ្លួនព្យាយាមស្រឡឹងមើលតម្រង់នៃការដឹកនាំឲ្យយល់ថាបែបមុខម៉េចបើមិនចឹងទេរឿងធំអាមិនមានអីពយល់ញោមទៀតទេគាត់ថារឿងនឹងញោមអាចយល់ជាងអាត្មាផងញោមអ្នកចូលរួមធ្វើការជាតិឥឡូវបើចប់ដល់ហ្នឹងចុះស្វាយបង្គំលៀនបានប៉ូលលៀនចាំមានពេលក្រោយទៀតខ្ញុំនិយាយ